ដោយសារយើងចេះឆ្ងាយយើងបានឃើញពីប្រភពលោកខាងក្រៅទេដូចរៀងទូសម្រាប់យើងឃើញតែធំហ្នឹងអញ្ចឹងយើងគិតថានៅជំវិញហ្នឹងភាគច្រើនគេមានតែប្រពន្ធអស់ហើយយើងនៅតែឯងប្រកាសណាស់ចាំគ្នានឹងយកវាហានិភ័យទៅដល់ក្មេងស្រីនៅពេលដែលយើងរៀបអាពាហ៍ពិពាហ៍នៅកាន់វ័យក្មេងអត្រានៃការមានផ្ទៃពោះវ័យជំទង់កាន់តែកើនឡើងអញ្ចឹងរូបរាងកាយរបស់គាត់ទាំងប្រតិទាំងរបៀបនៃការថែទាំកូនទាំងរបបចំណីអាហារទាំងរបៀបនៃការរៀបចំផែនការគឺនៅទាំងអស់នៅក្មេងខ្ចីទាំងអស់សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងមកជជែកពិភាក្សាពាក់ព័ន្ធជាមួយនឹងប្រធានបទដ៏សំខាន់មួយពាក់ព័ន្ធជាមួយនឹងការបង្ការនៃការដែលមានអាពាហ៍ពិពាហ៍នៅពេលវ័យក្មេងឬក៏ការឆាប់មានផ្ទៃពោះខ្លាំងពេកនិយាយអំពីអាពាហ៍ពិពាហ៍និយាយអំពីភាពជាឪពុកម្ដាយវិញម្ដងតាមពិតនៅក្នុងទស្សនវិជ្ជាមួយដែលសឹងតែមិនអាចប្រកែកបានគេនិយាយថាគ្មានឪពុកម្ដាយណាដែលមិនស្រឡាញ់កូននោះទេក៏ប៉ុន្តែថាតើការស្រឡាញ់ដោយរបៀបមួយដែលត្រឹមត្រូវវាជារឿងដ៏សំខាន់បំផុតវាជាកត្តាដែលចាំបាច់បំផុតដើម្បីកំណត់ជោគវាសនានិងជាឥទ្ធិពលវិជ្ជមានឬអវិជ្ជមានទៅដល់កូននិងការរីកលូតលាស់របស់គាត់និងការបង្កើតគ្រួសារបន្តរបស់គាត់ដែរដូច្នេះថ្ងៃនេះយើងមាននៅវត្តមាននៅវាគ្មិនដ៏ពិសេសរបស់យើងចំនួន2រូបដែលវាគ្មិនទី1គឺបងអូនស្រីប្រាក់ភួងដែលជាមន្ត្រីតំណាងសមាគមស្ត្រីជនជាតិដើមភាគតិចនៅកម្ពុជាហើយនៅជាពិសេសគឺបងសស៊ីណែតដែលជាប្រធាននាយកដ្ឋានការពារផ្លូវច្បាប់ពីក្រសួងកិច្ចការនារីជំរាបសួរបងជំរាបសួរជំរាបសួរអូនសុខសប្បាយសុខតែអូនសុខធម្មតាជាមនុស្សលោកយើងតែសុខសប្បាយសុខតែមិនសូវខ្លាំងអរគុណមែនទែនថ្ងៃនេះខ្ញុំសប្បាយចិត្តខ្លាំងពីព្រោះតែនឹងជជែកពីប្រធានបទមួយដែលខ្ញុំគិតថាវាអាចនឹង sensitive ក៏ថាបានក៏ប៉ុន្តែវាជាកិច្ចការដ៏ចាំបាច់មួយហើយខ្ញុំជឿជាក់ថាបងប្អូនស្រីជាច្រើនទូទាំងប្រទេសកម្ពុជាកំពុងតែចង់តាមដានទស្សនាឲ្យសម្ដាប់ជាពិសេសនៅអ្វីដែលជាបទពិសោធន៍ផ្ទាល់ផងនិងជាបច្ចេកទេសជំនាញក៏ដូចជាកតេបណ្ឌិតមួយចំនួនពីបងដែលបានបម្រើកិច្ចការងារនេះជាមួយនឹងសហគមន៍ដោយផ្ទាល់តែម្ដងសំណួរទី1ចង់សួរទៅបងស៊ីណែតផ្ទាល់តែម្ដងនៅក្នុងនាមជាឪពុកម្ដាយគេមោទនភាពដ៏ធំបំផុតគឺចង់ឃើញកូនធំទៅមានអនាគតល្អបានមានអនាគតល្អមានក្រុមគ្រួសារល្អមានអាជីវភាពមួយសមរម្យចា៎អញ្ចឹងយើងដឹងហើយថានេះជាក្តីសង្ឃឹមដ៏ធំបំផុតរបស់ក្មេងៗរបស់ឪពុកម្ដាយប៉ុន្តែក៏ចង់ដឹងដែរថាតើអ្វីទៅដែលបងសម័យឃើញនៅពេលដែលកូនរបស់បងធំទៅហើយគាត់សម្រេចចិត្តនៅក្នុងការជ្រើសរើសគូស្រករដែលគាត់ត្រូវការពិភាក្សាជាមួយបងនៅពេលដែលគាត់ត្រូវការចាំបាច់បំផុតបើនិយាយភាពជាម្ដាយដូចបងបានលើកឡើងអញ្ចឹងគឺមានន័យថាភាពជាម្ដាយភាពជាឪពុកខ្ញុំឲ្យប្រហែលជាបងអាចនឹងមានគ្រួសារទៅមុខទៀតបងអត់ដឹងថាពិធីក៏មានគ្រួសារនៅគេបងអត់មានពីទេអញ្ចឹងអ្វីដែលបងមើលឃើញទី1គឺចង់មានន័យថាចិញ្ចឹមកូនអត់មានការដោះដូរទេអ្វីដែលសំខាន់គឺចង់ឲ្យគាត់មានអនាគតល្អហើយពាក្យអនាគតល្អនេះវាសិតទៅតាមស្ថានភាពគ្រួសាររបស់យើងមិនមែនអនាគតល្អតន់តែគាត់ទៅរៀនក្រៅប្រទេសឬក៏មានឡានទំនើបឬក៏មានគ្រួសារដែលជាអ្នកមានអនាគតល្អមានន័យថាគាត់ដើរក្នុងផ្លូវមួយដែលល្អដែលសង្គមមិនឲ្យតម្លៃបាទអញ្ចឹងត្រឡប់មកពីរឿងគូសកលវិញដែលសារប្រធានបទយើងថ្ងៃនេះយើងនឹងទៅចែកគ្នាពាក់ព័ន្ធរឿងក្មេងវ័យជំទង់ដែលគាត់នឹងឈានទៅដល់ការរួមរស់នៅជាមួយគ្នាអញ្ចឹងសម្រាប់ក្នុងនាមជាភាពជាម្ដាយបងគិតថាអ្វីដែលបងមើលឃើញគឺចង់បានកូននៅពេលដែលគាត់ធំឡើងការសម្រេចចិត្តរបស់គាត់តើតើនឹងការរៀបចំគូស្រករគឺឲ្យវាបើនិយាយពីអាយុវិញឲ្យច្រើនបន្តិចហើយមួយទៀតសូមឲ្យគាត់មានការងារការរៀនសូត្រឲ្យបានចប់ហើយមានការងារក្នុងការធ្វើម៉េចគេហៅថាដឹកនាំនិងផ្គត់ផ្គង់គ្រួសារបានអញ្ចឹងនេះជារឿងមួយដែលក្តីសម័យរបស់ឪពុកម្ដាយហើយខ្ញុំគិតថាឪពុកម្ដាយនៅទីនេះក៏ដូចគ្នាដែរចាអ្វីដែលមើលឃើញចង់បាននោះគឺចង់បានឃើញកូនជាមនុស្សល្អមានអនាគតល្អការបញ្ចប់ការសិក្សានិងការមានមុខរបរចានេះគឺជារឿងមួយដែលសំខាន់ហើយសំខាន់មួយវិញទៀតនៅពេលដែលគាត់ជ្រើសរើសគូអនាគតគឺគាត់អាចនឹងស្វែងយល់ពីគ្នាសិនពីស្ថានភាពពីចិត្តគ្នាពីរបៀបនៃការរស់នៅតើពួកគាត់សង់តង់នឹងគ្នាអត់ចាតាក់តងនឹងការគិតវាផ្ទុយគ្នាឆ្ងាយអត់បើផ្ទុយគ្នារៀងតែល្មមហេដកគ្នាមួយជំហានអាហ្នឹងខ្ញុំគិតថាឲ្យគាត់មានការគិតជាចាស់ទុំចាអញ្ចឹងត្រឡប់មកវិញសួរថាតើបងចង់បានអី
បងគាត់តែចង់បានឃើញកូនមួយគឺរើសគូសកលមិនថាស្រីមិនថាប្រុសឯងឲ្យមានការរៀបចំផែនការនៃជីវិត បាន តែប៉ុណ្្នឹងឯង That's lovely អរគុណមែនទេបងជាទឹកចិត្តដ៏ល្អដ៏ថ្លៃថ្លាពីម្ដាយខ្ញុំគិតថាវាក៏ជាទឹកចិត្តម្ដាយជាច្រើននៅក្នុងប្រទេសកម្ពុជារបស់យើងក៏ដូចជាម្ដាយនៅលើពិភពលោកផងដែរសំណួរទៅកាន់ភួងវិញដឹងហើយថាទឹកចិត្តម្ដាយជាច្រើនតែងតែចង់ឲ្យកូនមានអនាគតដ៏ល្អប៉ុន្តែតាមរយៈការងាររបស់ភួងផ្ទាល់ក៏ដូចជាបទពិសោធន៍ជីវិតខ្លួនឯងផ្ទាល់ចង់ដឹងថាតើធ្លាប់ជួបប្រទះជាមួយនឹងបញ្ហាដែលឪពុកម្ដាយចង់ឲ្យកូនឆាប់រៀបអាពាហ៍ពិពាហ៍ពេកទេឬក៏មិនថាដល់ថ្នាក់បង្ខំទេប៉ុន្តែ influence បានន័យថាព្យាយាមទៅជ្រាបឥទ្ធិពលឬក៏ដាក់មនោគមវិជ្ជាក៏ថាបានដើម្បីឲ្យគាត់ឆាប់រៀបការហើយតើបើសិនជាឆ្លប់ជួបដែលខ្លួនឯងដែលក៏ដោយឬក៏បទពិសោធន៍ផ្សេងៗក៏ដោយតើបានជំនះវាដោយភាពក្លាហាននិងដោយភាពវិជ្ជារបៀបណាខ្លះដែរចាអរគុណច្រើនបងចាអញ្ចឹងសូមណែនាំខ្លួនបន្តិចដែរណោះចាខ្ញុំគឺជាជនជាតិដើមភាគតិចពូនងដែលរស់នៅក្នុងខេត្តមណ្ឌលគិរីហើយយើងដឹងស្រាប់ហើយថានៅមណ្ឌលគិរីគឺជាខេត្តមួយដែលដាច់ស្រយាលមែនតើហើយខ្ញុំនៅមិននៅទីរួមខេត្តទេហើយខ្ញុំនៅឆ្ងាយពីទីរួមខេត្តទៀតអញ្ចឹងសហគមន៍ដែលខ្ញុំរស់នៅហើយខ្ញុំធំធាត់នៅក្នុងដែរចាតើតើហឹងការមិនខំបង្ខំទេតើតើការផ្សំគុំឬក៏គូកងគ្នារវាងកូនក្មេងប្រុសនិងក្មេងស្រីនឹងតែមានអញ្ចឹងណាហើយសម្រាប់ខ្ញុំផ្ទាល់ក៏ខ្ញុំឆ្លងកាត់នឹងដែរចាអញ្ចឹងខ្ញុំឃើញថានៅក្នុងសហគមន៍ក៏នៅតែមានដល់សប្តាហ៍នេះដែរចាហើយសម្រាប់ខ្ញុំវិញដែរថាខ្ញុំមានភាពក្លាហានឯគេខ្ញុំមិនមានជាភាពក្លាហានឯខ្លាំងណាស់ណាទេគាត់ថាខ្ញុំហ៊ានជំនះចាគាត់មិនបង្ខំយើងទេប៉ុន្តែយើងខ្លួនឯងខ្ញុំគិតថាយើងហ៊ានសម្រេចចិត្តខ្លួនឯងយើងជាអ្នកសម្រេចចិត្តលើជីវិតខ្លួនឯងអញ្ចឹងតែហ្នឹងខ្ញុំរៀងស្បាយចិត្តដែរខ្ញុំអារម្មណ៍ថាមានមោទនភាពដែរដែលហ៊ានសម្រេចចិត្តដល់ពេលហ្នឹងសិនជាខ្ញុំជ្រើសរើសតាមឪពុកម្ដាយរបស់ខ្ញុំប្រកាសជាមានបានមកអង្គុយកន្លែងចាអត់បានរៀនសូត្រទេចាអត់បានរៀនចប់ហើយក៏អត់មានកថាអត់ដល់មានការងារធ្វើដោយសពថ្ងៃដែរចាអញ្ចឹងខ្ញុំគិតថាហ្នឹងកត្តាខ្លួនឯងដែលសំខាន់ដែរទោះបីជាមិនដ្ឋានជំនាញខ្លួនមិនអីដែលខ្លួនឯងជ្រើសរើសហ្នឹងខ្ញុំគិតថាវាសំខាន់ចាចាប៉ុន្តែចង់សួរអូនបន្តិចមិននិយាយពីកត្តាខ្លួនឯងចាប៉ុន្តែទន្ទឹមនឹងកត្តាខ្លួនឯងចង់នឹងចំណេះហើយបងគិតថាប្រហែលជាដើរបានមួយជំហានអាចនឹងជាកត្តាឪពុកម្ដាយឬក៏សាច់ញាតិគ្រប់គ្រងចាបងជាស្ថានភាពអញ្ចឹងមែនអត់ចាមែនបងដោយសារនៅជំនាញបរិស្ថានឬក៏កន្លែងដែលខ្ញុំរស់នៅហ្នឹងគឺជំនាញខ្លួនហ្នឹងគឺយើងគិតថារឿងកត្តារៀនសូត្រមួយទៀតដោយសារយើងឆ្ងាយពីសាលាហើយភាគច្រើនយើងអត់បានបញ្ចប់សិក្សារៀនខ្ពស់ទេអញ្ចឹងភាគច្រើនយើងអត់បានរៀនទេអញ្ចឹងយើងអត់ដឹងធ្វើអីទៀតក្រៅពីអត់បានរៀនពេលដែលយើងអត់បានរៀនយើងអត់ដឹងធ្វើអីទៀតទេអញ្ចឹងមានតែយកស្គាល់គ្នាដើម្បីជួយគ្នាធ្វើកិច្ចការរកសេដ្ឋកិច្ចរកចំណូលឲ្យគ្រួសារហើយមួយទៀតនោះគឺតោះរឿងប្រពៃណីអីដែរដោយសារតែយើងគិតថាដោយសារយើងទៅឆ្ងាយយើងអត់បានឃើញពីពិភពលោកខាងក្រៅទេចាដូចរឿងទូសម្រាប់យើងយើងឃើញតែធំហ្នឹងអញ្ចឹងយើងគិតថានៅជំវិញហ្នឹងភាគច្រើនគេមានប្រពន្ធអស់ហើយទាំងយើងនិយាយធម្មតាប្រពន្ធហើយយើងនៅតែឯងពីឆាប់ប្រកាសណាតាមគ្នានឹងយកចាអញ្ចឹងខ្ញុំគិតថាកត្តាជំនាញខ្លួនផងកត្តាសង្គមផងសង្គមន័យថាភូមិសាស្ត្រដែលយើងរស់នៅចាដែលជំរុញឲ្យគាត់អត់បានកាត់វែងឆ្ងាយចាហើយអត់ជំទាក់ទងនឹងការផ្ដល់ជាមតិយោបល់ផ្សេងៗឬក៏គំនិតផ្សេងៗទៀតវាអត់សូវមានដល់ពួកគាត់អញ្ចឹងណានិយាយអំពីកត្តានេះចង់បកទៅបងស៊ីណែតដែរដូចបងមានប្រសាសន៍ពីខាងដើមជាឪពុកម្ដាយណាក៏ស្រឡាញ់កូនដែរក៏ប៉ុន្តែមានពេលខ្លះការសម្រេចចិត្តខ្លះមិនប្រកាសថាតែងតែត្រឹមត្រូវទេខ្ញុំទីមួយចង់ដឹងថាទូរលេខឬក៏អាចប្រហែលជាបរិមាណនៅក្នុងការដែលក្មេងៗជាពិសេសស្រីត្រូវបានរៀបការទាំងវ័យក្មេងនឹងច្រើនខ្លាំងប៉ុណ្ណានៅក្នុងប្រទេសកម្ពុជារបស់យើងទី1ទី2ថាតើកត្តាអ្វីជាកត្តាចម្បងធំមួយចំនួនដែលជំរុញឲ្យឪពុកម្ដាយគឺរុញឲ្យកូនឆាប់មានគូសកលឬក៏ឆាប់ការតែម្ដងបងចាអរគុណច្រើននៅសំដួរតាមពិតបងចង់បញ្ជាក់ដែរថាប៉ុន្តែប្រទេសកម្ពុជាយើងស្ដាប់ទៅឬក៏ទទួលបានព័ត៌មានមកវាតាក់ទងតែបងប្អូនជនជាតិដើមភាគតិចប៉ុន្តែត្រូវចាំថាបើយើងគិតអំពីគេហៅថាទិន្នន័យនៅក្នុងតំបន់អាស៊ានបាទប្រទេសកម្ពុជាយើងគឺជាប់ចំណាត់ថ្នាក់លេខ2បន្ទាប់ពីប្រទេសឡាវគឺមានអត្រាខ្ពស់រហូតដល់37ចុចជាងតែសម្រាប់ប្រទេសកម្ពុជាយើងមាន17ចុចជាងចាដូចនេះបើយោងតាម CDHS ដែលធ្វើការអង្កេតរយៈពេល5ឆ្នាំម្ដងបាទអញ្ចឹងនេះគឺជាក្តីបារម្ភមួយហើយទីតាំងដែលមានហានិភ័យច្រើនជាងគេរកឃើញនៅក្នុង25រាជធានីខេត្តហ្នឹងគឺមានតំបន់ប៉ែកឦសាន
គឺរតនគិរីលេខ1បន្តមកស្ទឹងត្រែងហើយនឹងមណ្ឌលគិរីចាហើយនឹងមានព្រះវិហារអីជាដើមចឹងនេះគឺជាហានិភ័យមួយសម្រាប់ស្ត្រីឬក៏ក្មេងស្រីដែលគាត់ងាយនឹងប្រឈមនៃការរៀបអាពាហ៍ពិពាហ៍នៅវ័យក្មេងហើយត្រឡប់សួរវិញថារឿងអាពាហ៍ពិពាហ៍នៅវ័យក្មេងពេលដែលយើងរៀបអាពាហ៍ពិពាហ៍នៅវ័យក្មេងវាឈានទៅដល់ការមានផ្ទៃពោះនៅវ័យជំទង់ ចា បាន ពីរហ្នឹងវាត្រូវតែ link គ្នាបាន មានភាពបតកលាគ្នាចាអញ្ចឹងសួរត្រឡប់ទៅវិញថាវាមានមូលហេតុឬក៏តាជំរុញអីខ្លះបើនិយាយពីមូលហេតុវាចេញពីឫសគល់មកហ្នឹងគឺតកតងនឹងទីតាំងភូមិសាស្ត្រ បាទ ចាទី2គឺតកតងជាមួយនឹងបុគ្គលខ្លួនឯងចាដោយអូននិយាយចឹង ចា កុំតែអូនជំនះខ្លាំងមែនទេកុំឲ្យបានមកអង្គុយលេងនេះ ចា ហើយបើសិនជាពេលហ្នឹងថ្ងៃហ្នឹងអូនអត់បានជំនះខ្លាំងទេប្រកាសជាមានកូនមាន ចា បាត់ដែរចាអញ្ចឹងខ្ញុំគិតថាមូលហេតុពិតប្រាកដគឺមកពីកត្តាខ្លួនឯងចាតកតងនឹងភាពអត់ធ្មត់ភាពតកតងនឹងភាពតស៊ូ បាទ ហើយបើកត្តាជំរុញវិញវាមានច្រើនដូចជាទីតាំងភូមិសាស្ត្រហើយចំណុចមួយទៀតតកតងជាមួយនឹងការបោះបង់ការសិក្សា បាទ ចា ហើយđấyបាននិយាយខ្ញុំនិយាយពីការបោះបង់ការសិក្សានៅក្នុងបរិបទ COVID-19 ចាក្មេងៗគឺគាត់មានការបោះបង់ការសិក្សាច្រើនហើយការបោះបង់ការសិក្សានេះវាមានភាពបតកលាគ្នាជាមួយនឹងទីតាំងភូមិសាស្ត្រយើងដឹងហើយស្ថានភាពភូមិសាស្ត្ររបស់បងប្អូនជនជាតិអាហ្វ្រិកភាគច្រើនគឺគាត់នៅគេហៅថាដាច់ ចាឆ្ងាយ ដាច់ជាសហគមន៍មួយផ្សេងៗ បាទ ពេលខ្លះអូនជិះទៅសឹងតែមួយព្រឹកអត់ទាន់ដល់ហ៎ ចា អានេះកុំផ្លូវស្រួលរដ្ឋាភិបាលឥឡូវធ្វើផ្លូវបកលលក្ខណៈងាយស្រួលបើកាលចំនួន10ឆ្នាំមុនអាជើងយើងមកជ្រៀងហ្នឹងជាប់ឡើងចង់10គីឡូដីហុក បាទ ចាហើយបើទៅតឡានគេហៅពីកັບកន្លះវិលទៅចាអញ្ចឹងវាតកតងរឿងភូមិសាស្ត្រទី2តកតងរឿងថានៅពេលដែលក្មេងស្រីក៏ចង់មករៀនបន្តតកតងនឹងការស្នាក់នៅ ចា បកលលក្ខណៈងាយស្រួលឲ្យគាត់មានក្មេងប្រុសក្មេងស្រីចាហើយចំណុចមួយទៀតដែលយើងរកឃើញដែរតកតងនឹងការប្រើប្រាស់ smartphone ត្រូវ ចា smartphone វាជារឿងមួយដែលសំខាន់ទាំងអស់គ្នានៅទីនេះអាចនឹងដឹងថាតើតើមាន iPhone មាន Samsung ល្អបានអាចប្រើបានប៉ុន្តែត្រូវចាំថាឥឡូវយើងមានរបស់ដែលទូជាទូរស័ព្ទដែលអាចទិញបានក្នុងតម្លៃគួរសមដែលអាចប្រើបាន បាទ ចិនចាហើយយើងដឹងហើយថាដូរតាម$1 ប្រើបានមួយអត់ បាទ ហើយអ៊ីនធឺណិតយើងអាច connect បានងាយស្រួល យ៉ា អញ្ចឹងរបៀបនៃការគាត់នៅមានន័យថាឃើញគ្នាគឺអ្នកខ្លះឆាតរកគ្នាតាម Facebook Messenger អី បាទ ពេលដែលគាត់មានន័យថាមានទំនាក់ទំនងគ្នាតាមប្រព័ន្ធ digital ហ្នឹងគឺគាត់ធ្វើការណាត់ជួបគ្នាចាការណាត់ជួបគ្នាហ្នឹងវាឈានទៅដល់ការរួមភេទអ្នកខ្លះចាអញ្ចឹងនៅពេលដែលគាត់រួមភេទគាត់មានផ្ទៃពោះមុនដែលគាត់រៀបការអញ្ចឹងបងប្អូនជនជាតិដើមភាគតិចមួយចំនួនគឺគាត់ត្រូវតែ ចា មានជំនឿប្រពៃណីបើអត់ការអត់សែនទេនឹងមានអ្នកតាកាត់អ្នក ចា អី ចា ចា វាវាផ្សារជាប់គ្នា អញ្ចឹងទោះចង់អញ្ចឹងបងអូនទាំងពីរអ្នកក៏ត្រូវតែបខំចិត្តក្នុងការសែនឬក៏រៀបអាពាហ៍ពិពាហ៍ហើយសួរត្រឡប់ទៅវិញថានៅពេលដែលគាត់អាយុក្រោម18ឆ្នាំចាពាក្យថាការរៀបអាពាហ៍ពិពាហ៍នៅវ័យក្មេងគឺជាបុគ្គលតែ2នាក់ដែលមានអាយុក្រោម18ឆ្នាំ បាទ អញ្ចឹងសួរត្រឡប់ទៅវិញថានៅពេលដែលគាត់រៀបអាពាហ៍ពិពាហ៍លឿនយ៉ាងហ្នឹងតើគាត់មានសិទ្ធិក្នុងការចុះឲ្យតាស្រួលអត់ចាអញ្ចឹងអត់ទេ ចា គាត់មានសិទ្ធិក្នុងការរៀបអាពាហ៍ពិពាហ៍ស្របច្បាប់តាមប្រពៃណីប៉ុន្តែឲ្យគាត់ខ្លាចទៅជាប្តីប្រពន្ធស្របច្បាប់គឺអត់ទាន់មានទេដោយសារគាត់មិនទាន់បានបំពេញលក្ខខណ្ឌគ្រឹះចាឬក៏លក្ខខណ្ឌទម្រង់ឲ្យស្របទៅតាមច្បាប់ចាអានេះជាមូលហេតុ បាទ ហើយសួរត្រឡប់ទៅវិញថានិយាយពីអាជ្ញាធរអូបើដឹងអញ្ចឹងហើយឲ្យគេការទៅអីមែនទេមិនមកពេលខ្លះវាមិនកំហុសមកពីអាជ្ញាធរទេពេលខ្លះគាត់តែសុំបំពេញលក្ខខណ្ឌទម្រង់គេហៅថាសុំច្បាប់សុំអីហ្នឹង បាទ ចាបិទប្រកាសបញ្ជាក់ភាពនៅលីហ្នឹងគាត់អាចធ្វើបានប៉ុន្តែអាជ្ញាធរគេឲ្យយើងធ្វើអញ្ចឹងពេលគាត់ត្រឡប់មកវិញអ្នកខ្លះសែនតែអីគេជ្រូក ចាជឿនជួប មាន់ចាគាត់នៅមួយគ្នាអញ្ចឹងសួរត្រឡប់ទៅវិញថាអាជ្ញាធរទៅគាត់ បាទ ចាអាហ្នឹងដែលជាបញ្ហាប្រឈមចាអញ្ចឹងត្រឡប់មកវិញឬក៏បញ្ហាគេហៅថាកត្តាជំរុញដែលនាំឲ្យមានអាពាហ៍ពិពាហ៍នៅវ័យក្មេងហ្នឹងវាមានតាំងពីរឿងភាពក្រីក្ររឿងមួយទៀតភាពក្រីក្រវាជារឿងមួយដែលសំខាន់ដែរបងប្អូនជនជាតិដើមភាគតិចគាត់មានចការមានដីសេច្រើនអញ្ចឹងនៅពេលដែលគាត់ខ្វះកម្លាំងពលកម្មជាមនុស្សប្រុសគាត់ត្រូវតែឲ្យកូនស្រីការដើម្បីទាញកម្លាំងមនុស្សប្រុសមកធ្វើស្រែចម្ការ
អានោះក៏ជាបញ្ហាមួយដែរ interesting ចា កន្លែងដែលបងមានប្រសាសន៍នេះខ្ញុំចង់ទាញអ្នកទាំងពីរឲ្យពិភាក្សាគ្នាតែម្ដងតាក់ទងជាមួយនឹងថាឥឡូវយើងឃើញថាការដែលរៀបការវ័យក្មេងហ្នឹងភាគច្រើនតែម្ដងហ្នឹងគឺច្រើនតែម្ដាយឲ្យកូនស្រីឆាប់យកកូនឬក៏ឪពុកម្ដាយចង់ឲ្យកូនទៅឆាប់យកកូន ចា សូម្បីតែមានដីស្រែច្រើនក៏ត្រូវពឹងយកកូនស្រីដើម្បីយកកូនប្រុសមកឲ្យមានកម្លាំងមកជួយ ពលកម្មចា ទាំងលក្ខណៈវប្បធម៌នៅក្នុងជនជាតិដើមភាគតិចផងទាំងលក្ខណៈវប្បធម៌ទូទៅរបស់ប្រទេសយើងផងតើហេតុអ្វីបានទៅជាសម្ពាធហ្នឹងបែរទៅជាមនុស្សស្រីជាអ្នក bear ទាំងអស់បានអ្នកទទួលរងទាំងអស់បាន អូបើខ្វះខាតចាំជួយខ្សែទៀតសាអនឡាញនៅក្នុង target បានអញ្ចឹងបងគិតថាបើសិនជាក្នុងផ្ទះហ្នឹងគាត់មានកម្លាំងមនុស្សប្រុសហើយភាគច្រើនក្មេងស្រីអត់សូវប្រឈមមុខទេ ចាបង ក្នុងការរៀបអាពាហ៍ពិពាហ៍នៅវ័យក្មេងក្នុងការដែលគាត់ត្រូវតែសម្រេចចិត្តឈប់ធ្វើអីមួយដើម្បីយកកម្លាំងពលកម្មជាមនុស្សប្រុសមកហើយប៉ុន្តែបើសិនជាគ្រួសារហ្នឹងមានឪពុកចាស់ជរាมันមានបងប្អូនប្រុសស្រីឬក៏បងប្អូនប្រុសហ្នឹងគាត់នៅក្មេងមិនទាន់សមណាកម្លាំងពលកម្មដែលគាត់អាចធ្វើស្រែចម្ការឬក៏ចការភាគច្រើនគាត់ចការមែនទេចាចការអញ្ចឹងគាត់ត្រូវតែបើសិនជាកូនស្រីចាប់ផ្ដើមធំអាចនឹងគ្រប់ថាអូខេល្មមគាត់យកគូសកលហើយគាត់ត្រូវតែប្រាប់ថាអូខេបើយកប្តីទៅវាគាត់អាចជួយ ទាំងកម្លាំងពលកម្មទាំងការរកស៊ីប្រាក់ចំណូលទាំងការចិញ្ចឹមជីវិតចា៎ចុះសួរត្រឡប់ទៅវិញបើម្ដាយប្រាប់អញ្ចឹងយើងជាកូនវាឃើញចាក់ស្ដែងស្ថានភាពបែបហ្នឹងអញ្ចឹងគាត់ត្រូវតែប្រជុំការងារហើយវាស្របនឹងទីតាំងភូមិសាស្ត្រសាលារៀនរបស់គាត់មិនអំណោយផលផងអញ្ចឹងអូនសម័យមើលពួកយើងជាម្ដាយគាត់យើងជាកូនយើងមិនត្រូវប្រជុំការសិក្សាមែនទេចា៎អញ្ចឹងនេះជារឿងមួយដែលសំខាន់ហើយអូនសួរត្រឡប់ទៅវិញថាហេតុអីបានជាអាហ្នឹងជាបន្ទុករបស់កូនស្រីដោយសារតែផ្ទះហ្នឹងវាខ្វះកម្លាំងពលកម្មជាបុរសដែលសុខកាយជាសាស្ត្រ ដោយសារតែនិយាយទៅតើប្រកកំណត់ហ្មងយើងគិតថាបើសិនជាឧទាហរណ៍ថាដូចបងនិយាយអញ្ចឹងទៅតាមភាសាវាឆ្ងាយសាលារៀនក៏វានៅឆ្ងាយហើយគាត់ជាស្ត្រីគាត់ទៅរៀនហើយរៀងឆ្ងាយហើយកន្លែងស្នាក់នៅក៏គាត់អត់មានសុខភាពទៀតគាត់សម្រាប់ចិត្តឲ្យកូនគាត់ឈប់រៀនហើយខ្លួនឯងក៏គិតថាឲ្យគាត់គួរតែឈប់ដែរដោយសារវាពិបាកពេកចាអញ្ចឹងហើយក៏ជាកត្តាផ្នត់កំណត់នៅក្នុងសហគមន៍នឹងដែរអញ្ចឹងកាលណាដែលគាត់ឈប់ហើយគាត់ទៅយកគ្រួសារយកប្តីដើម្បីមានកូនហើយដើម្បីជួយជាកម្លាំងឬក៏ដល់រកសេដ្ឋកិច្ចរកលុយឲ្យគ្រួសារហ្នឹងគឺជាប្រវត្តិមួយដែលធ្វើឲ្យគាត់ថាកូនស្រីហ្នឹងត្រូវតែសងគុណឬក៏ផ្ដល់គុណឲ្យឪពុកម្ដាយចាហ្នឹងក៏ជាផ្នែកមួយដែលធ្វើឲ្យពួកគាត់ឈប់រៀនហើយនឹង បំពេញកាតព្វកិច្ចជាកូន ចាំពេញតាំងពីជាកូនល្អអីចឹងចានេះនៅតែមានចាចុះតកតងជាមួយនឹងវប្បធម៌វិញសម្រាប់ខាងជនជាតិដើមភាគតិចហ្នឹងតើមានសម្ពាធខ្លាំងទេឬក៏មានកត្តាជំរុញច្រើនទេដែលក្មេងស្រីត្រូវតែការលឿនអីចឹងណាបាទជាថាយើងត្រូវតែការលឿនដូចជាអត់មានទេប៉ុន្តែគាត់ថាដោយសារយើងនិយាយចឹងមើលតគ្នាមើលតគ្នាខ្លួនហ្នឹងគេមានគ្រួសារហើយត្រូវតែអញ្ចឹងគ្រប់គ្នាហើយគាត់ឃើញតែចំណុចហ្នឹងគាត់ធ្វើដូចគ្នាហើយប្រឈមខ្លាំងមែនតើបើយើងឃើញខ្ញុំឃើញចាក់ស្ដែងនៅក្នុងសហគមន៍របស់ខ្ញុំពួកគាត់រៀបការនៅវ័យក្មេងពេលគាត់ធ្វើមានតែពោះក្នុងវ័យក្មេងទៀតហើយគាត់ទៅសម្រាប់កូនហើយខ្លួនឯងកំពុងតែលូតលាស់ចាហើយយើងសម័យមើលគាត់យើងនិយាយឲ្យស្មោះត្រង់ចាស់ធុងគាត់ក៏អត់ទាន់ចង់និយាយតាគៀកគាត់អត់ទាន់អញ្ចឹងគាត់ត្រូវមានកូននៅក្នុងពោះហើយគាត់ត្រូវសម្រាប់ហើយប្រឈមនឹងការឆ្លងទលេនឹងគឺគ្រោះថ្នាក់ដល់យុវជនគាត់ផងនិងកូននៅក្នុងផ្ទៃផងចាអញ្ចឹងទៅដល់ប្រពៃណីហ្នឹងវាជាផ្នែកមួយដែរដែលគាត់ថាជាការដឹងគុណសងគុណឪពុកម្ដាយហើយជាកត្តាជំរុញខ្លួនហើយក៏ជាកត្តាដូចបងនិយាយអញ្ចឹងតើតើបច្ចេកវិទ្យាសម័យនេះចាប់យើងទទួលស្គាល់ថាបច្ចេកវិទ្យាល្អមែនទែនប៉ុន្តែគាត់ថាគាត់អត់សូវចេះប្រើគាត់ដឹងថាប្រើមិនដើម្បីមានប្រយោជន៍ឲ្យខ្លួនមានសុវត្ថិភាពចាមានសុវត្ថិភាពគ្រប់ខ្លួនឯងប៉ុន្តែគាត់ប្រើហ្នឹងអត់អាចទប់ខ្លួនឯងបានវ័យមួយដែលធម្មតាយុវជនចង់ដឹងចង់ចាអញ្ចឹងសាក់ស្រួលតែតងគ្នាអញ្ចឹងតែបានជាការរួមភេទមុនរៀបការអញ្ចឹងទៅហើយវាផ្សារភ្ជាប់នឹងប្រពៃណីដែរប្រពៃណីយើងបើសិនជាភាសាជាដើមតិចកាលណាប្តីបរិសុទ្ធស្ត្រីរស់នៅជាមួយគ្នានៅចិត្តជាមួយគ្នាទោះបីជាយើងអត់នៅជាមួយគ្នាគេជាមួយគ្នាក៏ដោយគឺឃើញសាសនាហ្នឹងគឺគាត់ចាប់ឲ្យចាប់គូសកលគ្នាឲ្យគាត់រៀបការជាមួយគ្នាអញ្ចឹងចាកន្លែងនេះខ្ញុំចាប់អារម្មណ៍តាក់ទងជាមួយនឹងផ្នែកពាក្យថាផ្នែកគំនិតចង់សួរបងហើយសួរទៅពងដែរតើវាអាចជាកត្តាដែលកន្លងមកយើងមិនសូវបើកចំហឬក៏ open នៅក្នុងការនិយាយរឿងគេហៅ sensitive មួយចំនួនដូចជាការរួមភេទសូម្បីតែខ្ញុំជាក្មេងប្រុស
មុនខ្ញុំទៅនៅអាមេរិកហើយត្រឡប់មកនៅខ្មែរវិញខ្ញុំមិននិយាយពាក្យនឹងចេញទេបងខ្ញុំអៀនហើយបើនិយាយដាក់បងស្រីចេះទៀតខ្ញុំពីក្មេងខ្ញុំគិតសាលាច្រើនតាក់ទងមួយនឹងម៉ោងជីវវិទ្យាដោយសារអៀនគ្រូពេលដែលបងរៀនអញ្ចឹងហើយម្ដាយជាទីពិសេសហ្នឹងគឺតាក់ទងមួយនឹងការបញ្យលកូនស្រីអំពីការថែទាំសុខភាពផ្លូវភេទខ្លួនឯងការពារកុំឲ្យមានការឆ្លងរោគឬក៏មានកូនមានអីហ្នឹងខ្ញុំគិតថាប្រហែលជាអត់សន្ទលំទលាហើយអត់សូវជាស្និទ្ធស្នាលក្នុងការជជែកទេតើវាអាចជាកត្តាធំទេដែលជំរុញឲ្យផ្នត់គំនិតបែបនេះកើតឡើងមកទី1និងទី2សូមផ្សារភ្ជាប់តែម្ដងឪពុកម្ដាយដូចបងខ្ញុំស្រឡាញ់ពាក្យបងពីខាងដើមខ្ញុំចង់ផ្សារភ្ជាប់តែទៅចង់ឲ្យកូនល្អខ្ញុំតបសួរអ៊ំពូមីងចាស់មួយចំនួនដែលគាត់នៅតាមជនបទណាគាត់ថាឆាប់ឲ្យវិការទៅវាឆាប់មានប្តីទៅមានគេជួយទំនុកបំរុងមានអីចឹងគាត់គិតថាកាតព្វកិច្ចយើង exactly ហើយគាត់គិតថាជាការពារកូនរបស់គាត់ទី1ការពារគេហៅថាកិត្តិយសការពារទី2ការពារ finance ប៉ុន្តែខ្ញុំឃើញថាកត្តាមួយចំនួនពេលដែលគាត់លេងអ្នកនេះព្រោះគាត់ការលឿនពេកយើងយល់ថាជុំយើង20ឆ្នាំ30ឆ្នាំយើងពេលខ្លះយើងគិតថាខ្ញុំអាចចិញ្ចឹមគ្រួសារខ្ញុំគាត់អត់បើខ្ញុំស្រឡាញ់នារីម្នាក់តែគាត់5 6 10យើងឃើញនៅ social media គាត់ការបាទតែគាត់ទៅចិញ្ចឹមកូនរបៀបម៉េចពេលគាត់ឆ្លោះគ្នាមួយប្តីគាត់ឬប្រពន្ធគាត់ដោះស្រាយរបៀបម៉េចថាតើអាវត្តទាំងអស់ហ្នឹងតើវាជាកត្តាធំដែលធ្វើឲ្យយើងមានបញ្ហាមកដល់ថ្ងៃនេះទេហើយតើក្រសួងក៏ដូចជាស្ថាប័នមួយចំនួនដូចជាអង្គការរបស់បងផ្ទាល់កំពុងតែធ្វើកិច្ចការងារបែបណាដែរដើម្បីជួយកាត់បន្ថយឬក៏ជួយ minimize បញ្ហាទាំងអស់ហ្នឹងហើយធ្វើឲ្យផ្នត់គំនិតមួយចំនួនអាចកើតឡើងថ្មីបន្ថែមដែរហ្នឹងហើយអរគុណច្រើនអូននៅសំណួរទី1ហ្នឹងវាតកតងរឿងការផ្សព្វផ្សាយគេបើយើងនិយាយពាក្យបច្ចេកទេសការសុខភាពផ្លូវភេទនិងសុខភាពបន្តពូជរួមទាំងការមករដូវរបស់ស្រីអញ្ចឹងប្រធានបទមួយនេះក៏បានទំនុំទម្លាយក្នុងការប្រើប្រាស់នៅក្នុងប្រទេសកម្ពុជាយើងទេដោយសារហេតុអីសម្រាប់ពួកយើងអូខេអត់មានបញ្ហាទេប៉ុន្តែសម្រាប់សហគមន៍គាត់ពេលខ្លះគាត់យល់ច្រឡំថាពេលដែលយើងយកប្រធានបទនេះទៅធ្វើការផ្សព្វផ្សាយទៅតាមសហគមន៍ប្រៀបដូចជាប្រាប់ពីរបៀបនៃការរួមគ្នាឲ្យកូនគាត់ចាអានេះដូចជាបញ្ហាគាត់យល់ខុសគាត់ថាយើងអត់ដឹងថាគាត់យល់ត្រូវចាយើងត្រូវរបស់គាត់គឺទៅតាមអ្វីដែលគាត់មានជំនឿរបៀបពាក្យចាពាក្យប៉ុន្តែតកតងនឹងវិធីសាស្ត្រដែលយើងផ្ដល់ជូនគាត់មិនថាក្រសួងសុខាភិបាលមិនថាក្រសួងអប់រំដែលក៏ហមប្រជាកម្មវិធីនៅក្នុងកម្មវិធីសិក្សាទេគឺមានន័យថាមានចេតនាមួយគឺចង់តម្រាក់មានន័យថាមិនយើងកុំប្រើពីអប់រំយើងគ្រាន់តែផ្ដល់ជារបៀបមួយថាស្អីទៅជាសុខភាពផ្លូវភេទស្អីទៅជាសុខភាពផ្លូវបន្តពូជហើយនៅពេលដែលក្មេងស្រូវមករដូវហ្នឹងយើងគួរធ្វើអីខ្លះអញ្ចឹងនៅក្នុងរដ្ឋាភិបាលយើងមានក្រសួងអប់រំយើងមានសុខាភិបាលហើយយើងមានក្រសួងឯកការទីមានអង្គការដៃគូពាក់ព័ន្ធហ្នឹងគឺព្យាយាមខំបញ្ជ្រាបឲ្យហ្នឹងហើយតែបានជាយើងនិយាយហ្នឹងដោយសារតែផ្នត់គំនិតរបស់សហគមន៍មួយចំនួនគាត់គិតថាប្រធានបទនេះគឺជាប្រធានបទបើយើងនិយាយភាសាខ្មែរយើងនិយាយភាសាធម្មតាមានបទចអីចាស់ចាវាមានបទចអីចាស់អញ្ចឹងណាចាមកបរៀនកូនគេឲ្យចេះរួមភេទអីចឹងទៅចាអញ្ចឹងយើងត្រូវប្រយ័ត្នដែរអញ្ចឹងហើយបានជាក្រសួងពាក់ព័ន្ធក៏ដូចជាអង្គការដៃគូនៅពេលដែលយើងបង្កើនវេទិកាផ្សព្វផ្សាយហ្នឹងគឺត្រូវប្រយ័ត្នយកសួរត្រឡប់ទៅវិញថារាល់ថ្ងៃប្រជាពលរដ្ឋនៅគិតថាអានេះជាប្រធានបទហានិភ័យដែរអត់ចានេះនៅតែជាហានិភ័យសម្រាប់សហគមន៍មួយចំនួនចាសំបីតែក្មេងៗនារីដែលគាត់មកពីសហគមន៍ដែលមករៀននៅពេញក៏ដោយមកនៅទីរំខេត្តក៏ដោយក៏គាត់អត់ទាន់បើកចំហដែរជាពិសេសបងប្អូនបរិសុទ្ធដូចណែការជំនាន់លោកណែនៅវ័យជំទង់ណាវ័យជំទង់ដឹងប៉ុណ្ណាឥឡូវក្មេងទៅហើយចានៅវ័យជំទង់ហ្នឹងវាដូចតែគ្នាទេគឺពួកគាត់អាចហ៊ានបើកចំហក្នុងការនិយាយពីប្រធានបទហ្នឹងទេដល់ពេលអ្នកណាម្នាក់និយាយពីប្រធានបទហ្នឹងគេគិតថាក្មេងអត់ល្អចាមិនគួរនិយាយពាក្យទាំងអស់ហ្នឹងប៉ុន្តែជាក់ស្ដែងវាជាគុណតម្លៃសម្រាប់ក្នុងការអប់រំទៅដល់ក្មេងទាំងពីរភេទទាំងគ្រប់ទាំងអស់គ្នាដើម្បីឲ្យចេះការពារខ្លួនឲ្យចេះមានអនាម័យឲ្យចេះរបៀបនៃការការពារខ្លួនចាអញ្ចឹងសួរត្រឡប់ទៅវិញបរិបទខ្មែរអត់ទាន់ដូចនៅអាមេរិកទេខ្ញុំអត់ដែរទៅអាមេរិកទេប៉ុន្តែវានៅមានអា social norm អាតកតងជាមួយនឹងផ្នត់គំនិតមួយចំនួនដែលនៅប្រកាន់ភាពជាអាញភាពជាសហគមន៍របស់យើងអញ្ចឹងបន្ទាប់អត់សួរថាទី2តើនៅពេលដែលឃើញមានបញ្ហាបែបហ្នឹងតើសម្រាប់ក្រសួងសាបានធ្វើអីខ្លះយើងធ្វើច្រើនចាអ្វីដែលយើងមើលឃើញគឺយើងចង់ឲ្យអត្រានៃការរៀបអាពាហ៍ពិពាហ៍ហ្នឹងនៅកម្រិតទីបំផុតនៅក្នុងប្រទេសកម្ពុជាអត់ឲ្យជាប់លេខ2នៅក្នុងតំបន់អាស៊ានទេចាវាហានិភ័យទៅដល់ក្មេងស្រីដូចអូននិយាយចឹង
នៅពេលដែលយើងរៀបអាពាហ៍ពិពាហ៍នៅកាន់តែវ័យក្មេងអត្រានៃការមានផ្ទៃពោះវ័យជំទង់កាន់តែកើនឡើងអញ្ចឹងរូបរាងកាយរបស់គាត់ទាំងតង្កៀកទាំងរបៀបនៃការថែទាំកូន ចាបង ចាទាំងរបបចំណីអាហារទាំងរបៀបនៃការរៀបចំផែនការគឺនៅទាំងអស់នៅក្មេងខ្ចីទាំងអស់ នឹងមួយទៀតបងទៀតទៅបាត់បង់ឱកាសសម្រាប់ខ្លួនឯងជាស្ត្រីនឹងដែរ ចា ចា ហ្នឹងហើយចំណុចមួយបងលើកឧទាហរណ៍តែមួយចំណុចទេបងទៅរតនគិរីបងលើមណ្ឌលសុខភាពគេប្រាប់ពេលដែលគាត់ទៅពិនិត្យផ្ទៃពោះដូចជាអាយុប៉ុន្មាននេះ13ឆ្នាំ14ឆ្នាំគាត់មានកូនទី1ដល់ពេលហើយគាត់មានកូនទី2ទៀតអញ្ចឹងពេទ្យគេសួរថាកូនទី1ហ្នឹងមិនអីសុខភាពឡាប់បាត់ហើយចាគាត់និយាយរបៀបថាជាក្មេងខ្ចីជាភាពម្ដាយក្មេងខ្ចីឬអត់និយាយគេហៅអាផ្លូវចិត្តរបស់គាត់ហ្នឹងវាអត់រន្ធត់ណានិយាយរបៀបថាឲ្យរួចចាប៉ុន្តែបើសម្រាប់យើងជាមនុស្សជនប៉ុណ្ណឹងដែលភាពជាម្ដាយអត់តែគេរំលឹករឿងឈឺចាក់ហ្នឹងគ្រប់មូលចាអាហ្នឹងឲ្យតែយើងមកឃើញថាការរៀបអាពាហ៍ពិពាហ៍នៃវ័យក្មេងវាឈានទៅដល់ការមានផ្ទៃពោះហ្នឹងគឺតាក់ទងនឹងផលប៉ះពាល់ជាច្រើនអញ្ចឹងហើយបានជាក្រសួងគ្រប់ទាំងអប់រំសុខាភិបាលក្រសួងពាក់ព័ន្ធជាពិសេសក្រសួងឯកការនារីកំពុងតែរៀបចំផែនការសកម្មភាពជាតិស្ដីពីការបង្ការទប់ស្កាត់ការរៀបអាពាហ៍ពិពាហ៍នៅវ័យក្មេងនិងការមានផ្ទៃពោះនៅវ័យជំទង់ជាផែនការជាតិមានន័យថាមិនមែនតែក្រសួងឯកការនារីជាអ្នកអនុវត្តម្នាក់ឯងទេគ្រប់ក្រសួងទាំង27ក្រសួងនិងអង្គការដៃគូទាំងអស់ត្រូវចូលរួមដាក់សកម្មភាពនៅក្នុងផែនការប្រតិបត្តិខ្លួនឯងក្នុងការអនុវត្តឈានទៅដល់ការទប់ស្កាត់រឿងអាពាហ៍ពិពាហ៍នៅវ័យក្មេងបាទបង ហើយបងលើកមួយទៀតការ2018អត្រាដោយសារគេរកឃើញអត្រានៃការរៀបអាពាហ៍ពិពាហ៍នៅខេត្តរតនគិរីកើនឡើងក្រោមការគ្រប់គ្រងរបស់ UNICEF យើងក៏បានរៀបចំជួយក្រសួងកិច្ចការនារីក៏បានជួយទៅដល់គណៈកម្មការពិគ្រោះយោបល់គេហៅកាត់ថាកកសកក្នុងការរៀបចំផែនការប្រតិបត្តិសម្រាប់ខេត្តរតនគិរីចា៎នេះជារឿងមួយដែលជោគជ័យឥឡូវនេះក្រោមការគ្រប់គ្រងរបស់ UNICEF យើងកំពុងតែមើលពិនិត្យឡើងវិញថាត្រូវតែតផែនការហ្នឹងទន្ទឹមនឹងហ្នឹងផែនការជាតិត្រូវតែរៀបឡើងបាទចា៎ល្អមែនទែនបងសម្រាប់ទូភួងវិញតើការរៀបអាពាហ៍ពិពាហ៍លឿនហ្នឹងពិតជាបានការពារក្មេងស្រីទៅលើកិត្តិយសរបស់គាត់ពិតមែនទេតើពិតជាបានការពារនៅសេដ្ឋកិច្ចហិរញ្ញវត្ថុរបស់គាត់ពិតមែនទេហើយបងផ្សារភ្ជាប់ជាមួយនឹងអ្វីដែលភួងលើកឡើងបានបន្តិចមិញចង់ឲ្យបន្ថែមដែរបើប្រៀបធៀបក្តីសម័យរបស់ក្មេងស្រីដូចជាកែវមួយនេះអញ្ចឹងក្តីសម័យវាស្រួយមែនទែនតើកែវនេះដែលនឹងអាច share របស់អ្នកកញ្ចក់នឹងអាចបែកខ្ចាត់ខ្ចាយប៉ុណ្ណាទេបានអ្នកក្តីសម័យនឹងត្រូវបានស្ទិចខ្ទាំទេនៅពេលដែលគាត់ឆាប់រៀបអាពាហ៍ពិពាហ៍ពេកហើយបោះបង់ចាំពីព្រោះគាត់ត្រូវបំពេញកាតព្វកិច្ចជាភរិយាផងជាម្ដាយផងទៀតចាអរគុណច្រើនសម្រាប់សំណួរសម្រាប់ខ្ញុំគិតថាការដែលឲ្យក្មេងស្រីរៀបការលឿនពេកมันអាចជួយឲ្យដល់សេដ្ឋកិច្ចឬក៏ខ្លួនឯងហើយនឹងសហគមន៍បានទេចាទី1នោះយើងគិតមើលយើងធំហើយយើងមានការងារធ្វើផងហើយយើងនៅតែអត់អាចពុតបង្គោលសារបានហើយទៅនឹងគេទៅនឹងឱកាសផ្សេងៗទៀតយើងបានយើងនៅក្មេងស្រីនិងស្ត្រីដែលនៅទីប្រជុំជនគាត់បានមានឱកាសរៀនសូត្រមានជំនាញតាមផ្សេងៗទៅនឹងជីវិតសង្គមផ្សេងៗទៅនឹងសុខភាពនៅតែមានបញ្ហាចុះតម្រុំគាត់នៅក្មេងខ្ចីទៅនឹងការអប់រំវាប្រឈមនឹងការលែងលះគ្នានៅពេលដែលគាត់ទៅនឹងធម្មតាយុវវ័យឈាមរាវយើងអត់អាចទប់អារម្មណ៍កំហឹងអីទេយើងឆ្លាញ់គ្នាមួយឆាវតែយើងគិតថាមានសុភមង្គលនៅពេលដែលយើងគិតថាយើងនៅរៀបការថ្មីៗណាចាបន្ទាប់ទៀតយើងអត់ដឹងថាយើងនឹងកាត់ឡើងអីខ្លះទេចាអញ្ចឹងខ្ញុំគិតថាมันអាចឲ្យសេដ្ឋកិច្ចហើយនឹងជួយសង្គមបានទេកាលណាដែលឲ្យកូនក្មេងស្រីរៀបការមុនវ័យចាខ្ញុំគិតថាជាវាបាត់បង់ឱកាសរបស់ខ្លួនឯងជាពិសេសស្ត្រីខ្លួនឯងចាគាត់អត់មានឱកាសក្នុងការរៀនសូត្រថែរក្សាសុខភាពរបស់គាត់ផងថែរក្សាកូនរបស់គាត់ផងចាទៅក្នុងការរៀនសូត្រមិនសំខាន់តែលើមានការងារធ្វើមួយមុខទេតែต้องថែរក្សាខ្លួនឯងសុខភាពខ្លួនឯងកូនខ្លួនឯងទៅต้องផ្លូវចិត្តទៀតធម្មតានៅពេលដែលមានសម្រាប់មានកូនចាហើយយើងត្រូវមានផ្លូវចិត្តច្រើនមែនតើចារឹងមាំមែនតើអញ្ចឹងណាធ្វើគាត់កូនក្មេងទៀតតើទៅต้องកាប់គ្រូយោបល់ផ្សេងៗគាត់នៅតែអត់មានអញ្ចឹងខ្ញុំគិតថាវាអត់អាចជួយឲ្យសេដ្ឋកិច្ចរបស់គាត់ហើយនឹងសង្គមនឹងរីកចម្រើនទេខ្ញុំគិតថាវាកាន់តែពិបាកនៅពេលដែលគាត់អត់ទាន់ត្រៀមខ្លួនរួចរាល់គាត់អត់ទាន់មានផែនការច្បាស់លាស់ចាខ្ញុំគិតថាអត់ទាន់មិនអាចទេចាបាទចាអរគុណមែនទែននៅពេលដែលនិយាយកន្លែងហ្នឹងចង់បកទៅបងស៊ីណែតវិញខ្ញុំគិតថាមានកត្តាមួយទៀតដែរដែលអាចធ្វើឲ្យពុកម្ដាយខ្លះអាចនឹងឲ្យកូនរៀបអាពាហ៍ពិពាហ៍គឺកត្តាជីវភាពអាហ្នឹងធំជាងគេមែនទេនៅស្រុកខ្មែរយើងដែលខ្ញុំឃើញមានករណីខ្លះដែលខ្ញុំធ្លាប់បានដឹង
ជួនកាលទៅគាត់មានបំណុលវិធីសាស្ត្រដ៏ល្អបំផុតគឺការកូនតើឧបមាថាពុកម្ដាយកដែលគាត់ពិតជាអត់ចង់ឲ្យកូនការតែគាត់មានសម្ពាធនឹងខ្លាំងមែនទែនតែយើងមានវិធីសាស្ត្រដើម្បីជួយគាត់ទេឬក៏ពេលក្រោយឧបមាថាគាត់ជាប់មាត់ជាប់កជាមួយនឹងគេថាគាត់នឹងព្រមឲ្យកូនទៅគេហើយស្រាប់តែក្រោយមកគាត់មានវិធីសាស្ត្រដើម្បីដោះបំណុលនឹងវិញបានតែគាត់ជាប់មាត់ជាប់ពាក្យមួយគេហើយតើមានជាយន្តការក្នុងការជួយពួកគាត់ទេបងនៅក្នុងការដែលយើងអាចការពារពួកគាត់បានដើម្បីឲ្យគាត់មិនបន្តអាវិវិនឹង កិច្ចសន្យារបស់គាត់ បាន តាមពិតរឿងហ្នឹងក៏ជារឿងមួយដែលសំខាន់ដែរមិនមែនតែរឿងអាពីតាក់ទងនឹងបំណុល បាទបង ចារឿងបំណុលហ្នឹងក៏វាជាមូលហេតុដែលនាំឲ្យឈានទៅដល់ការរៀបអាពីវ័យក្មេងដែរបន្ទាប់ពីកម្លាំងពលកម្ម ដោយសាររឿងសេដ្ឋកិច្ចអ្នកខ្លះយល់ឃើញថាពេលដែលឲ្យកូនស្រីការជាមួយនឹងអ្នកដែលទូធាអាចជួយគ្រួសារហ្នឹងចាប៉ុន្តែអាហ្នឹងវាសំប្រកបដែរពេលខ្លះអ្នកខ្លះក៏គាត់ខ្ញុំវាសំប្រកបប៉ះជាមួយនឹងគ្រួសារខាងប្រុសគេមានពិតប្រកបហើយគេចិត្តកលាគេជួយមែនប៉ុន្តែគ្រួសារខ្លះវាអត់សំប្រកបចាខ្ញុំលើកករណីមួយដូចជាម្ដាយបង្ខំឲ្យកូនអាយុ18ឆ្នាំដោយសារគាត់មិន early child marriage ទេប៉ុន្តែខ្ញុំចង់លើកជាឧទាហរណ៍ឆ្លុះយ៉ាងនៃការរំពឹងទុករបស់យើងណាឲ្យទៅការជាមួយនឹងតា60ឆ្នាំតែតានោះគាត់មានលុយប្រហែលជា$10000នៅក្នុងកុំហើយគាត់គិតថាពេលតែការរួចទៅអាលុយហ្នឹងគឺជាលុយទ្រព្យរួមតែជាក់ស្ដែងមានណាពេលតែការរួចទៅលុយតានោះគាត់នៅគ្រប់គ្រងលុយដដែលចង់ញ៉ាំនំបញ្ចុកអស់2000គាត់ចេញឲ្យចង់ញ៉ាំអីអស់ប្រហែលគាត់ចេញឲ្យអាលុយហ្នឹងវានៅក្នុងកុំរបស់គាត់បាន ចាអញ្ចឹងនេះគឺជាការពេលខ្លះការរំពឹងទុករបស់ឪពុកម្ដាយវាអាចខុស បាទ ចាអញ្ចឹងសួរត្រឡប់ទៅវិញថាចង់ជំរាបជូនឪពុកម្ដាយដែលបានស្ដាប់នៅទីនេះការរំពឹងទុកវាពិបាកយើងអត់បានទស្សន៍ទាយថាតើដល់ពេលឲ្យយើងកូនឲ្យការទៅមួយខាងប្រុសហ្នឹងឬក៏កូនប្រុសការជាមួយនឹងខាងស្រីអ្នកមានចាតើអាទ្របនឹងគេជួយគ្រួសារយើងយ៉ាងម៉េចថាអាការរស់នៅក្នុងការរំពឹងទុកវាចាវាមិនដូចការពិត ចាដូចការពិតចាប៉ុន្តែបើសិនជាយើងចាប់ផ្ដើមពង្រឹងកូនយើងសាច់មានសុខភាពខ្លួនឯងនោះចាតាក់ទងនឹងភាពក្លាហានភាពអង់អាចនឹងការអភិវឌ្ឍកូនយើងបន្តឲ្យកូនយើងមានចំណេះដឹងក្នុងការរៀនសូត្រឲ្យបានច្រើនអញ្ចឹងថ្ងៃក្រោយឡើងគាត់មានគេហៅថាចំណេះគាត់ចាប់ចំណេះដឹងហើយគាត់មានចំណេះដឹងហើយមានជំនាញចាមិននិយាយតែចំណេះដឹងទេអរគុណដែលបានរំលឹកអានឹងគឺជំនាញចាក្មេងខ្លះគាត់ drop school មែនប៉ុន្តែគាត់ចាប់យកជំនាញអញ្ចឹងមានជំនាញក្មេងស្រីខ្លះគាត់មានអាពីមុនរៀបការមែនគាត់មានផ្ទៃពោះមែនប៉ុន្តែគាត់រៀននៅក្រៅប្រព័ន្ធគាត់យកជំនាញអញ្ចឹងអាទាំងអស់ហ្នឹងវាសុទ្ធតែជាគុណតម្លៃរបស់ពួកគាត់ទាំងអស់មិនចាំបាច់ថាគុណតម្លៃរបស់មនុស្សម្នាក់ដែលអស្ចារ្យលុះត្រាតែរៀនចប់ master លុះត្រាតែរៀនចប់បរិញ្ញាបត្រលុះត្រាតែរៀនចប់នៅក្រៅប្រទេសអាហ្នឹងបានគុណតម្លៃអស្ចារ្យអត់ទេអញ្ចឹងបងចង់ប្រាប់បងប្អូនទាំងអស់គ្នាដែលនៅបានស្ដាប់នេះគុណតម្លៃរបស់មនុស្សគឺផ្ដើមចេញពីគុណតម្លៃខុសៗគ្នាអាស្រ័យទៅលើរបស់ពួកយើងទាំងអស់គ្នាក្នុងការរៀបចំគុណតម្លៃរបស់យើងអូនយកជំនាញរៀនជួសជុលទូរស័ព្ទកុំព្យូទ័រម៉ាស៊ីនត្រជាក់វាសុទ្ធតែជំនាញរបស់យើងដែលនរណាមិនអាចទៅដល់របស់យើងបានចាគុណតម្លៃកុំលោភពេកត្រូវមើលទៅតាមស្ថានភាពនិងសមត្ថភាពរបស់ឯងប៉ុន្តែត្រូវទៅសើខ្លួនឯងនិងពង្រឹងភាពអស្ចារ្យខ្លួនឯងដែលយើងមានគុណតម្លៃខាងជំនាញថតជំនាញកាត់តឬក៏តាក់ទងនឹងជំនាញអីផ្សេងអញ្ចឹងសរុបអស់វិញសួរថាតើអាការដែលគាត់ជួបអីគេជាប់មាត់ហ៎ធម្មតាចាស់ទុំគាត់ថាពីឯងកូនឯងធំទៅទៅឡងមួយអានទៅណាការម៉ែឲ្យគេហៅទៅឡងគ្នាទៅវិញទៅមកតែចៃដន្យនិយាយពីរឿងបំណុលបាទបងគាត់រំពឹងថាពេលបានកូននឹងមកគ្រួសារគេអាចជួយដោះបំណុលឬក៏ខ្ចីអីចឹងណាកុំឲ្យប្រវត្តិទឹកខ្ចីធនាគារតែចៃដន្យគាត់ទៅរកកន្លែងណាផ្សេងមកដោះបំណុលនឹងរួចហើយតែកូនស្រីប្រាប់ថាម៉ែអើយខ្ញុំអត់ចង់ការមកបែកហ្នឹងទេបែកហ្នឹងមកអត់ដំណោយផលអីសោះហ្មងដែរដូចគ្មានមនោសញ្ចេតនាអញ្ចឹងម្ដាយសួរត្រឡប់ទៅវិញថាត្រូវធ្វើម៉េចដើម្បីទៅដកពាក្យហ្នឹងបាយខអីទេអាស្រ័យលើការជជែកគ្នាពួកហ្នឹងវាមិនមែនជាកាតព្វកិច្ចពេញផ្លូវច្បាប់ទេចាអត់មានត្រូវការទៅប្រឌិតមេដៃឬក៏មានសាកសីណាចាជជែកគ្នាទៅហើយបើភាគីមកខាងទៀតក៏អត់ពេញចិត្តអត់សុបាយចិត្តដឹងធ្វើម៉េចបើក្មេងគាត់ប្រាប់ថាគាត់អត់ពេញចិត្តចាឆាត់ទៅគ្នាមិនកើតមកគេកាតព្វកិច្ចតាមផ្លូវច្បាប់យល់ទេចាប៉ុន្តែកូនស្រីហ្នឹងឬក៏វាមានស្ថានភាពតាំងតែងពេកម្ដាយឬក៏គោះសម័យខ្លួនមិនថាស្អីមិនថាប្រុសអាចស្អីរកការប្រឹក្សាយោបល់ឲ្យវា
គេហៅថារំសាយភាពតានតឹង បាទ តាមរយៈក្រសួងឯការីមន្ទីរឬក៏អង្គការដៃគូទៅ បាទបង That's love ខ្ញុំនឹងសួរកន្លែងនឹងបន្ថែមទៅបងតិចប៉ុន្តែខ្ញុំចង់គេហៅថាចង់ចូលរួមមតិគ្រប់គ្រងពីព្រោះអ្វីដែលបងមានប្រសាសន៍មិញពិតជាថ្លៃថ្លាមែនទែនពីព្រោះកន្លងមកយើងដឹងហើយថាខ្មែរយើងមួយចំនួនតូចទេដែលយើងនិយាយថារៀនតែ EU ពេកយើងក្មេងស្រីរៀនបានស៊ីមែន ចា អញ្ចឹង ហើយធ្វើការដែរទៅអពុនដេញចំដែរ ហ្នឹងហើយធ្វើប្រពន្ធគេដដែលប៉ុន្តែខ្ញុំចង់គ្រប់គ្រងដោយសារតែអ្វីដែលបងមានប្រសាសន៍នេះល្អមែនទែនពីព្រោះការដែលយើងមានចំណេះដឹងមិនត្រឹមតែតតរៀននៅសាលាទេប៉ុន្តែនៅពេលដែលបុគ្គលមួយរូបមានចំណេះដឹងទាំងសុខភាពផ្លូវចិត្តផ្លូវកាយគ្រឿងរ៉ាវផ្សេងៗទាំងអស់នៅពេលដែលគាត់ទៅជាឪពុកម្ដាយគេឬក៏គាត់ទៅជាភរិយាពេញលក្ខណៈឬស្វាមីពេញលក្ខណៈពេលដែលគ្រួសារមួយមានបញ្ហាគាត់ចេះដោះស្រាយបានដោយសន្តិវិធីគាត់ចេះរកវិធីដំណោះស្រាយមួយដែលល្អសម្រាប់ក្រុមគ្រួសាររបស់គាត់ខ្ញុំគិតថានេះគឺជារឿងល្អមែនទែនដែលយើងអាចនឹងមើលរំលងព្រោះយើងគិតថារៀនចប់លទ្ធផលនៃការរៀនចប់បានការងារល្អរលីបានតែភ្លេចគិតថាចំណេះដឹងជំនាញហើយនិងសិលធម៌ហ្នឹងបានពីការរៀនសូត្រពីសង្គមខាងក្រៅពីសង្គមដែលយើងបានប្រស័យតាក់ទងជាមួយនឹងឯង គេចង់និយាយថាអ្វីដែលអូនលើកមកហ្នឹងគឺផ្ដោតសំខាន់ទៅលើជំនាញឬក៏ប្រស័យតាក់ទងនៅក្នុងគ្រួសារ បាទ កុំឲ្យម្នាក់ចប់ master ចប់អីហើយអាពេលនៅតុកបាយកាន់តែទូរស័ព្ទ យ៉ា ចាហើយបន្ទប់មានម្នាក់មួយរៀងខ្លួនម៉ោងបាយមានអ្នកខ្លះចុចកណ្ដឹង បាទ មានអារម្មណ៍ថាកំសត់ទេជីវិតនៅជុំគ្រួសារហើយហេតុអីក៏ម្នាក់មិនតម្លាក់ទូរស័ព្ទចោលខ្លះទៅមកតែចែកគ្នាមកបង្កើតអាទំនាក់ទំនងការនិយាយគ្នារបៀបភាពជាម្ដាយភាពជាឪពុកប៉ុន្តែយើងមើលឃើញមួយទៀតជួនកាលភាពជាឪពុកភាពជាម្ដាយហ្នឹងគាត់អត់សូវនិយាយច្រើនជាមួយកូនទេកុំឲ្យកូនដឹងចិត្តអាហ្នឹងជាចំណុចខ្សោយមួយ ដឹងចិត្តដល់ អត់ទេខ្ញុំប្រាប់កូនថាខ្ញុំស្គាល់អញតាំងដើម្បីឲ្យគាត់មានធម៌ពលក្នុងការដើរទៅមុខតែខ្ញុំអត់មានលេខអីចាអញ្ចឹងកូនមានន័យថាចំណុចមួយទៀតខ្ញុំឃើញឪពុកម្ដាយមួយចំនួនទូចណាភាពជាឪពុកគេហៅនៅគិតថាភាពជាអញភាពជាឪពុកជាម្ដាយពេលកូននិយាយពុកអញ្ចឹងបានគេឲ្យមានការដើរតួជាពួកម៉ាក់ផងជាបងប្រុសបងស្រីផងជាឪពុកម្ដាយផងជាអីទៀតចាប្រើឲ្យមិត្តភក្តិចាមិត្តភក្តិអាហ្នឹងអញ្ចឹងតុកបាយហ្នឹងទៅចែកគ្នាទៅហើយកុំទៅចែកអារឿងណាគ្នាកំពុងតសេតរឿងប្រឡងធ្លាក់មកមុខផងយើងទៅសើចអីទីអត់ត្រូវដែរចាយើងមើលស្ថានភាពអញ្ចឹងការកសាងទំនាក់ទំនងនេះខ្ញុំគិតថាខ្ញុំចង់លើកទឹកចិត្តយើងជោគជ័យនៅក្នុងការងារជោគជ័យក្នុងការសិក្សាតែកុំភ្លេចគ្រួសាររបស់យើង បាទ ចាកុំឲ្យភាពជោគជ័យរបស់យើងនៅខាងមជ្ឈដ្ឋានខាងក្រៅវាល្អអ្នកដទៃមើលមកវាល្អខ្លាំង បាទ តែនៅខាងក្នុងរបស់យើងវាទៅជារឿងមួយផ្សេងទៀតណា អរគុណមែនទែនបងអញ្ចឹងដើម្បីជួយ support គ្រប់គ្រងពួកគាត់បន្ថែមពីព្រោះយើងពិភាក្សាពាក់ព័ន្ធជាមួយនឹងអ្នកដែលគាត់ទទួលរងសម្ពាធឬក៏អាចនៅក្នុងសង្គមរបស់គាត់ហ្នឹងអាចនឹងការរៀបការវ័យក្មេងហ្នឹងគឺជា norm គឺជារឿងទូទៅសម្រាប់បងសម្រាប់ឪពុកម្ដាយដែលគាត់កំពុងតែមានបញ្ហាដែលត្រូវឲ្យកូនរៀបការតើយើងមាននៅក្នុងសេវាកម្មរបស់ក្រសួងឬស្ថាប័ននានាដែលពាក់ព័ន្ធតើមានអ្វីដែលជាជំនួយទៅកាន់ពួកគាត់ទី1ទី2សម្រាប់ភួងវិញសម្រាប់ក្មេងស្រីៗដែលគាត់កំពុងប្រឈមដូចភួងកាលពីប្រហែលឆ្នាំមុនដែរហើយគាត់ត្រូវការ resource គាត់ត្រូវការអ្នកដែលជួយគ្រប់គ្រងពីខាងក្រៅតើគាត់គួរទៅរកអ្នកណាហើយបើសិនជាពេលនោះកាលពីភូមិកំពុងតែមានបញ្ហាប្រសិនបើភូមិបានដឹងថាកន្លែងនឹងមានសេវាកម្មបែបហ្នឹងជួយគ្រប់គ្រងបែបហ្នឹងមិនមែនជាល្អប៉ុណ្ណាអញ្ចឹងថាតើពួកគាត់គួររក supporting systems and resource ហ្នឹងទៅតាមរយៈណាខ្លះដែរ ឲ្យពងនិយាយមុនដោយសារពងជួបព្រឹត្តិការណ៍ហ្នឹង ចាអរគុណច្រើនបងហ្នឹងហើយសម្រាប់ខ្ញុំបើសិនជាឪពុកម្ដាយឬក៏ក្មេងស្រីដែលកំពុងតែជួបបញ្ហាទាំងអស់ហ្នឹងខ្ញុំគិតថាឪពុកម្ដាយគួរតែសួរយោបល់កូនស្រីសិនចាហើយទី1ហ្នឹងមកសួរយោបល់ហ្នឹងខ្ញុំគិតថាដូចបងនិយាយអញ្ចឹងយើងផ្សារភ្ជាប់ទំនាក់ទំនងរវាងឪពុកនិងម្ដាយជាមួយនឹងកូនស្រីឲ្យស្និទ្ធស្នាលជាមួយគ្នាដូចបងនិយាយអញ្ចឹងតែដែរខ្ញុំថាអញ្ចឹងតែទៅនឹងធ្វើទូនាទីជាឪពុកផងជាម្ដាយផងជាមិត្តភក្តិផងជាបងផងបងផងចាធម្មតាដូចឲ្យគាត់ដឹងអំពីបញ្ហារបស់កូនរបស់គាត់ចាដឹងទាំងអស់តែទាំងសុខភាពផ្លូវកាយផ្លូវចិត្តរបស់គាត់ទៅនឹងការមករដូវនឹងជាពិសេសឪពុកធម្មតានៅក្នុងសង្គមមិនថាកុំថាឡើយនៅសហគមន៍ជាតិដើមពីតិចគាត់នៅមានប៉ុន្តែសហគមន៍ដទៃទៀតនៅតែមានដែរអញ្ចឹងខ្ញុំគាត់ថា
ទូនាទីរបស់ឪពុកម្ដាយដែលដើរទូនាទីស្និទ្ធស្នាលជាមួយកូនដើម្បីឲ្យគាត់និយាយអំពីអីដែលក្នុងចិត្តរបស់គាត់និយាយទៅមានសុវត្ថិភាពនិយាយទៅកុំឲ្យមានតែបន្ទោសតែនិយាយស្អីរឿងដូចបងនិយាយថាវាអត់ល្អវាអត់ថើអីឆ្អាស់អញ្ចឹងយើងកុំគិតអញ្ចឹងរឿងនេះសម័យនេះហើយអញ្ចឹងហើយវាបញ្ហាតែតរឿងសុខភាពអីវាសំខាន់ចាអញ្ចឹងខ្ញុំគិតថាត្រូវឆ្លងកាត់ការសម្រេចចិត្តរបស់កូនស្រីរបស់គាត់សិនចាខ្ញុំគិតថាការឆ្លងកាត់ការសម្រេចចិត្តផែនការរបស់គាត់ដែលចេញខ្លួនពីខ្លួនគាត់ទោះបីជាយ៉ាងម៉េចអាហ្នឹងគឺជារឿងមួយដែរយ៉ាងហោចណាស់គាត់បានឆ្លងកាត់ហើយការសម្រេចចិត្តរបស់គាត់អញ្ចឹងណាចាវាល្អប្រសើរជាងអីដែលយើងឲ្យគាត់ធ្វើតាមយើងបាទបើមុខកញ្ចក់តិចមុននឹងជូនវេទិកានេះទៅបងចុះបើក្នុងករណីមួយចំនួនតូចក៏អាចនឹងកើតមានដែរគាត់សួរដែរប៉ុន្តែសួរឲ្យហើយសួរឲ្យតែបានពីព្រោះការសម្រេចចិត្តកើតឡើងនៅពុកម្ដាយរួចទៅហើយអ៊ំមកថាត្រូវទៅការហើយតែគាត់ទៅសួរថាពេញចិត្តអត់ទោះបីមិនពេញចិត្តក៏ការដែរគាត់ត្រូវសួរដែរតែគាត់គួរតែរកវិធីសាស្ត្របែបណាឬក៏គាត់រកអ្នកខាងក្រៅណាផ្សេងទៀតដើម្បីជួយពិភាក្សាឬក៏ជួយផ្ដល់សេវាកម្មផ្សេងៗនៅក្នុងការជួយពួកគាត់ចាអរគុណចិត្តបងហ្នឹងហើយសម្រាប់ជាយុវតីដែលគួរថាកំពុងតែស្ដាប់នេះខ្ញុំគិតថាគួរតែទៅរកអ្នកដែលទុកចិត្តបំផុតចានៅក្នុងភូមិរបស់ខ្លួនឯងដូចជាមានខាងសហគមន៍មានអ្នកស្ម័គ្រចិត្តនៅក្នុងភូមិដែរយើងមានអ្នកពិសេសពីសមាគមស្ត្រីយុវជនកម្ពុជាកម្ពុជាយើងមានបណ្ដាញស្ត្រីចាយើងគួរតែតំណែងជាមួយគាត់យើងនិយាយដោយបើកចិត្តឲ្យគាត់គួរតែរកពួកគាត់ដើម្បីជួយលើកទឹកចិត្តយើងហើយយើងរកវិធីសាស្ត្រផ្សេងទៀតដែលដើម្បីកុំឲ្យការសម្រេចចិត្តនឹងភ្លាមពេកអញ្ចឹងចាខ្ញុំគាត់ថាយើងមានបណ្ដាយើងមានយុវជនផ្សេងៗកន្លែងស្ម័គ្រចិត្តផ្សេងៗទៀតដូចជានៅកន្លែងឃុំអីផ្សេងៗទៀតក៏គាត់មានបើកការប្រឹក្សាយោបល់ឬក៏សួរគ្នាទៅវិញទៅមកដែរចាអញ្ចឹងកុំឲ្យគាត់ថាខ្លួនឯងមានបញ្ហានឹងសម្ពាធតែម្នាក់ឯងអញ្ចឹងយើងគាត់ថាឥឡូវសង្គមឥឡូវធ្វើការនឹងតលាជាងមុនណាចាបើប្រៀបធៀបនឹងសម័យខ្ញុំនៅក្មេងខ្ញុំគាត់ថាឥឡូវតលាខ្លាំងមែនតើចាយើងអាចទៅទៅនឹង page website ផ្សេងៗខ្ញុំគាត់ថាយើងការសម្រេចចិត្តរបស់ក្មេងស្រីឥឡូវខ្ញុំគាត់ថាសំខាន់ស្ទើរលើខ្លួនឯងចាអរគុណច្រើនប៉ុណ្ណឹងសូមជើញបងស៊ីណែនិយាយពីរឿងការសម្រេចចិត្តត្រឹមត្រូវម្នាក់ៗត្រូវមានផែនការជីវិតសម្រាប់ក្មេងជាពិសេសផ្ដាំទៅប្អូនមុននឹងធ្វើអីត្រូវគិតថាពេលដើរមកជំហានពេលប្រឡងបាក់ឌុបជាប់បន្ទាប់ពីប្រឡងបាក់ឌុបមកត្រូវធ្វើអីសិតគោលដៅខ្លួនឯងរៀងសិតគោលដៅខ្លួនឯងណាកុំឲ្យគិតថាមានប្រឡងបាក់ឌុបចប់ខ្លួនឯងចង់ប្រឡងអីដោះខ្ញុំដែរមើលភាគច្រើនឲ្យតែឃើញគេចូលទីតាមុនចំនួន10ឆ្នាំមុនកាលចំនួនបង8ជាងហ្នឹងបងជាប់បាក់ឌុប97បាទបងចាំមកដល់ឃើញសួរថាប្រឡងអីគេក៏សើចឹងមើលទីផ្សារកាលនោះគេពាក្យអីគេ accounting ហ៎បាទបង accounting នោះអត់យល់ទៀតស្រាគេដើរតួលខោហ្នឹងចាអញ្ចឹង accounting នោះគឺគ្រូហ្មងបាក់ accounting ហ្នឹងគឺជំនាន់ហ្នឹងពីរមុខហ្នឹងគឺ yes និយមហ្មងចាចាំមនុស្សភាគច្រើនគឺតគ្នាចឹងឥឡូវសួរត្រឡប់ទៅវិញថាអាហ្នឹងបងនិយាយនេះទៀតណាចូលត្រឡប់ទៅវិញថាសំខាន់គឺមានផែនការបាទហើយបើសិនជាការសម្រេចចិត្តដែលអូននិយាយថាម្ដាយសួរកូនប៉ុន្តែខ្ញុំគិតថាសម័យនេះភាគច្រើនគឺម្ដាយសួរកូនចាបើមិនសួរប្រូចទៅស្ពានជួយច្បាប់បាត់ចាមែន yes បើមិនសួរគាត់ថារំលោភសិទ្ធិកុមារទៀតឬក៏រំលោភសិទ្ធិមនុស្សទៀតណាចាខ្ញុំគិតថាម្ដាយឪពុកភាគច្រើននៅពេលដែលចាប់គូសកលសម័យនេះខ្ញុំគិតថាភាគច្រើនគឺពួកគាត់ទាំងពីរនេះទៅចែកគ្នារួចអស់ហើយប៉ុន្តែយើងនិយាយខេសបាយខេសមានន័យថាខេសមួយចំនួនកាត់ណៃមួយចំនួនប្រសិនបងនៅតែទទួលទូរស័ព្ទចាប់មានន័យថាត្រូវម្ដាយបខំតែសារមានហេតុផលមួយចំនួនចាឧទាហរណ៍ធ្វើម៉េចកូនត្រូវយកដោយសារកូនត្រូវម៉ែជាប់មាត់ជាប់អីហើយទី2តើតើរឿងសេដ្ឋកិច្ចទី3វាមានរឿងអីផ្សេងទៀតតែដែលសម្បីខ្លួនគាត់អត់ពេញចិត្តអញ្ចឹងសួរត្រឡប់ទៅវិញនៅពេលដែលគាត់មានបញ្ហាបែបហ្នឹងគាត់ត្រូវទៅរត់មានន័យថាប្របាយអាការស្គិនកាត់ផ្សេងរកសេវាហ្នឹងទី1ដើម្បីដោះស្រាយភាពតានតឹងរបស់គាត់លើកទឹកចិត្តប្អូនណាកុំជ្រើសរើសយកជំរឹកទៅស្ពានជួយសេវាឬក៏ធ្វើអីផ្សេងដែលវាប៉ះពាល់ដល់យើងត្រូវចាំថាបញ្ហាត្រូវដោះស្រាយបាទទោះតិចឬក៏ច្រើនត្រូវដោះស្រាយអញ្ចឹងអ្វីដែលបងអាចធ្វើបានបើមានករណីបែបហ្នឹងមិនថាករណីរឿងគេម្ដាយបខំឲ្យយកគូឬក៏ករណីអីទៅចែកគ្នាមួយពួកម៉ាក់ដំបងផុតព្រោះពួកម៉ាក់ណាដែលទុកចិត្ត
ចា បាទ ចេញទំលាយអារឿងតានតឹងនឹងឲ្យអស់ពីក្នុងខ្លួន បាទ បងអូនធូរមករយៈ យ៉ា មានន័យថាដូចកាត់គេហៅថាកំពុងដៃកំពុងតែចងលុះកំពុងចងរឹបយើងកាត់បន្តិចទៅវារៀងធូរវាកូកាអញ្ចឹងណា បាទ បើយើងក្លុកវាហើយយើងបើកភ្លាមវាផ្ទុះហើយ បាទ តែបងអូនក្លុកបើកវាម្ដងយើងក្លុកនឹងតែក្លុកខ្លាំងហើយវាដល់ហើយតែព្យាយាមបើកម្ដងបន្តិចសិនអូនអាបន្តិចហ្នឹងគឺអ្នកដែលនៅជិតអូនឯងហ្នឹងហើយទៅរកពួកម៉ាក់ដែលចិត្តស្និទ្ធដែលពួកម៉ាក់ហ្នឹងអត់មាត់ដាច់ទេ ចា និយាយប្រាប់អញ្ចឹងអូនបើកកណ្ដឹងចាញ់មួយទៀតអូនស្វែងរកសេវាពីគ្រូជួបផ្នែកផ្លូវចិត្តអាចមានកិច្ចការនារីអូនចូលពេកនៅក្នុងក្រសួងរបស់កិច្ចការនារីទៅចាឃើញលេខ helpline 25នាទីខែក្រុងអូនខលទៅចាសុំការប្រឹក្សាពីគាត់មួយទៀតបើអូនឯងស្គាល់ឪពុកឧជាអ៊ំពូតែឪពុកម្ដាយយើងខ្លាចស្ដាប់ទៅប្រាប់គាត់ទៅ ចា ឥឡូវខ្ញុំអត់ចង់ធ្វើនេះតែម៉ែបខំឲ្យទៅរៀនតិចណូខ្ញុំអត់បកកែចំណុចផងខ្ញុំទៅរៀនតិចណូមិន បាទ ប្រាប់អ៊ំឬក៏ប្រាប់ពូទៅឬក៏ប្រាប់យាយម៉ាក់យាយទៅដើម្បីឲ្យម៉ាក់យាយមកនិយាយជាមួយឪពុកម្ដាយក្នុងអានេះបងនិយាយក្នុងគណៈដែលអូនឯងចរចាជាមួយឪពុកម្ដាយអត់បានចាអញ្ចឹងនេះជាជំរឿនក្នុងការដោះស្រាយភាពតានតឹងហើយបើសិនហើយគុំទៅគិតរឿងស្លាប់ខ្លួនលុតអីអ្នកនៅជុំវិញចាំជួយអូនឯងហើយមកបងក៏បានដែរចាអញ្ចឹងនេះជារឿងមួយដែលសំខាន់ហើយសេវាដែលអាចជួយអូនឯងបានមាននៅគ្រប់ទីកន្លែងប្រសិនបើយើងស្វែងរកសេវានោះប៉ុន្តែបើយើងអត់ស្វែងរកសេវាទេអ្នកផ្ដល់សេវាអត់ដឹងយើងមានបញ្ហាអីទេ យ៉ា ចាអាហ្នឹងជាបញ្ហាចាអញ្ចឹងបងគ្រាន់តែលើកជំរឿនមួយកុំព្យាយាមសម្រាប់ឬក៏បញ្ចប់ជីវិតខ្លួនឯងដោយមិនបានដោះអីទាំងអស់ចាព្យាយាមនិយាយប្រាប់អ្នកដទៃឲ្យធូរបន្តិចបន្ទាប់មករើសជំរឿនមួយទៀតហើយខលមកពួកបងមកនៅក្នុងពេករបស់ក្រសួងចាមិនថារឿងហិង្សាមិនថាអីចាពួកយើងនឹងពិគ្រោះយោបល់ជូនចា បាទ ខាងនេះក៏អាចបើសិនជាជនជាតិដើមភាគតិចគេលោបងស្ដាប់ភាសាជនជាតិ ចាត្រូវបង បាទខលទៅ អាចទៅដល់ពួកខ្ញុំបានដែរ ចាណាហើយបន្ទាប់មកបើបងខលរបស់បងស្ដាប់បានបង ចា នេះគឺគេហៅថាបណ្ដាញ ចា ចាបណ្ដាញនៃការផ្ដល់សេវាបងប្អូននៅមានវត្តមាននៅទីនេះក៏ដូចគ្នាដែរព្យាយាមស្ដាប់ទី1អាចជួយអ្នកដទៃបានព្យាយាមស្ដាប់នរណាក៏ដោយដែលមានបានស្ដាប់វីដេអូនេះព្យាយាមស្ដាប់អ្នកដែលតាមតាំងផ្លូវចិត្តឬក៏ជនរងគ្រោះស្ដាប់ដោយយកចិត្តទុកដាក់ហើយត្រូវរក្សាការសម្ងាត់ពីគាត់ យ៉ា អូនកំពុងតែធ្វើឲ្យគាត់បន្ធូរភាពតានតឹងនិងជួយគាត់បានមួយកម្រិតហើយចា៎នេះជាវិធីសាស្ត្រដំបូងផង ខ្ញុំចង់ប្រាប់បងស៊ីណែថាប្រហែលជា2នាទីដែលបងមានប្រសាសន៍មិញអាចនឹងជួយក្មេងៗស្រីៗបានរាប់សែនអ្នកនៅប្រទេសកម្ពុជាដែលកំពុងមានបញ្ហានៅពេលនេះ សង្ឃឹមអញ្ចឹង បាទបង ឥឡូវសម្រាប់ក្មេងៗជាពិសេសបងប្អូនស្រីៗយើងបានជជែកជាមួយគាត់ direct ជាមួយគាត់ហើយចុះសម្រាប់ឪពុកម្ដាយវិញម្ដងដែលជាជាងឲ្យមានបញ្ហាដែលយើងគ្រប់គ្នាមិនចង់ឃើញមិនចង់កើតឡើងតើគួរមានវិធីសាស្ត្របែបណាដើម្បីមាន open communication បានហៅការប្រស័យតាក់ទងដោយបើកចំហជាមួយកូនដើម្បីសម្រេចធ្វើអ្វីមួយជាមួយនឹងគ្នាបានហើយជាពិសេសគឺការជជែកគ្នាពាក់ព័ន្ធជាមួយនឹងការរៀបអាពាហ៍ពិពាហ៍សុខភាពផ្លូវភេទនិងសុខភាពមួយចំនួនទៀតដែលសង្គមរបស់យើងពីមុនមកឬក៏តាមវប្បធម៌របស់យើងដែលមានភាព conservative ច្រើនខ្លះដែរហ្នឹងយើងអាចបើកចំហជជែកគ្នាបាន បងនិយាយទៅបងដើរទៅជាភាពម្ដាយហ្នឹងខ្ញុំគិតថាពេលខ្លះអានេះជាគ្រាន់តែជាបទពិសោធន៍ទេចាมันទៀមទីឲ្យឪពុកម្ដាយនៅនេះធ្វើទេប៉ុន្តែគាត់អាចនឹងមានវិធីសាស្ត្រផ្សេងទៀតដែលគាត់យល់ថាអូខេវិធីសាស្ត្ររបស់ខ្ញុំអាចល្អជាងអ្នកគ្រូស៊ីណែតទៀតចាអញ្ចឹងទៅរក្សាវិធីសាស្ត្រនោះដដែលទៅប៉ុន្តែអ្វីដែលខ្ញុំចង់និយាយថ្ងៃនេះគឺគ្រាន់តែដើម្បីពង្រឹងគេហៅថាឲ្យគេហៅថាអាភាពទំនាក់ទំនងប្រស័យតាក់ទងរវាងឪពុកម្ដាយហើយនិងកូននឹងឲ្យកាន់តែល្អប្រសើរហើយនឹងចិត្តស្និទ្ធយើងនៅពេលពាក្យដដែលអីយ៉ាបត់ដើរតួជាភាពម្ដាយផងពុកម្ដងបងស្រីបងប្អូនប្រុសអីហ្នឹងហើយនឹងពុកម៉ាក់ចាហើយមួយទៀតខ្ញុំតែងតែលើកទឹកចិត្តគោរពគ្នាទៅវិញទៅមកមានន័យថាមិនមែនទៅអោនលំទោគាត់គោរពកូនទេមានថាអង្គុយស្ដាប់គាត់ចាអង្គុយស្ដាប់គាត់ឧទាហរណ៍គាត់អត់ចប់បាក់លុបគាត់ប្រាប់ថារៀនតិចនោះអត់បានទេដោយសារគាត់អត់ប្រកែកកំណត់ប៉ុន្តែ culture សំដៅការគិតរបស់សហគមន៍ប្រជាពលរដ្ឋមួយចំនួនក៏គិតថារៀនពេទ្យបានលុយច្រើនណាពេលចេញទៅធ្វើពេទ្យបានណារៀនចៅក្រមបានលុយច្រើនចាប៉ុន្តែកូនយើងអត់មានដងផងអញ្ចឹងរបៀបនៃការចិញ្ចឹមកូន
គេឲ្យពុកម្ដាយខ្ញុំមិនដឹងទេស្រាប់ខ្ញុំមើលគេហៅចំណងចំណូលចិត្តកូនណាចាគាត់ចូលចិត្តតាំងពីទូចមករបៀបមិនបើគាត់គិតថាគាត់ខ្សោយគំនិតអូខេបណ្ដុះគាត់ទៅតាមអ្វីដែលគាត់អាចរៀនបានចាខ្ញុំសង្កេតហើយបន្ទាប់មកខ្ញុំព្យាយាមនិយាយលេងមួយគាត់ដោយរបៀបពេលញ៉ាំបាយញ៉ាំអីចឹងបង្កើតឲ្យទំនាក់ទំនងហ្នឹងចាឬមិនចឹងឲ្យសុំគាត់ថត selfie នេះសុំថត selfie មួយណាចឹងឲ្យសួរគាត់អូនទៅមកពីណាអញ្ចឹងអាការគោរពហ្នឹងយ៉ាងម៉េចមិនកូនមកម៉ោងជឿតិចចាប់ផ្ដើមជេរយកហើយលើកម៉ោងប៉ុណ្ណាស្រាប់ហេតុផលគ្នាគេប្រាប់ថាបាយកង់ម៉ូតូហើយអត់ជឿឯងតែច្រកហែងអញ្ចឹងណាបើប៉ះគ្រូសាខ្លះលែងគ្នាច្រកហែងហ្នឹងកាត់រកឪហែងអត់នេះចាអញ្ចឹងពេលថាគោរពហ្នឹងមានន័យថាទុកពេលឲ្យគាត់បរិយាយហេតុផលចាមួយចំនួនដែលមានបញ្ហាកើតឡើងឧទាហរណ៍កូនស្រីពេលខ្លះយើងបន្ទោសនរណាអត់បានគាត់លងខ្លួនលងប្រាំអញ្ចឹងព្យាយាមស្ដាប់ហេតុផលគាត់ហើយដោះស្រាយដោយសន្តិវិធីហើយវិធីសាស្ត្រដោះស្រាយមិននោះតើតែជួបផ្ទាល់ចាខ្ញុំអត់ហ៊ានរំអិតនៅក្នុងនេះទេប៉ុន្តែឪពុកម្ដាយព្យាយាមធ្វើឲ្យហើយបង្កើតឲ្យហើយប៉ុន្តែលោកកូនគាត់ចាប់ផ្ដើមពីខ្លួនឯងបាទចាវាទៅវាមានមកឪពុកម្ដាយខ្លះយើងមើលឃ្លីបហើយក្មេងសម័យនេះចិនស៊ីចិនអីខ្ញុំអត់ស្អីចេះណាចាខ្ញុំឮតកូននិយាយដែរអ្នកខ្លះដាក់តែកតាប្រូចហ្គេមបាទអាស្អីមានអាហ្គេមក្រុមយើងស្រួយហើយចង់ផ្អើលទេហ្នឹងអាហ្នឹងចាប់ផ្ដើមពីកូនដែរចាប់ផ្ដើមពីយើងទៅជាក្រុមយុវជនដែរមានន័យថាពេលឪពុកម្ដាយបដាវមិនមែនមានន័យថាគាត់ឲ្យចង់យើងអាក្រក់ទេបើមិនបាច់តមកពួតមួយគាត់ទេគាត់ស្ដាប់គាត់ទៅណាតែកូនខ្លះស្រែកឲ្យមកវិញណាចាអាហ្នឹងជាបញ្ហាដែរអញ្ចឹងដើម្បីបើថាទំនាក់ទំនងនៅក្នុងគ្រួសារត្រូវតែឪពុកហើយនឹងកូនហ្នឹងគេហៅថាគេហៅមិនទម្លាក់ម្នាក់បន្តិចចាចាទម្លាក់ម្នាក់បន្តិចហ្នឹងយ៉ាងម៉េចកូនមកពីសាលាម៉ាក់មានអីខ្ញុំជួយធ្វើអត់ដល់ពេលម្ដាយវិញកូនណាចុះមកជួយអានេះម៉ាក់បន្តិចទៅណារបៀបអាហ្នឹងខ្ញុំលើឧទាហរណ៍មួយចា That's helpful អរគុណមែនទែនបងភួងជាចុងក្រោយអ្វីទៅដែលជាសារទៅកាន់បងប្អូនស្រីដែលកំពុងតែមើលវីដេអូមួយនេះហើយកំពុងតែមានអារម្មណ៍បាក់ទឹកចិត្តដោយសារកត្តាផ្សេងជាពិសេសគឺកត្តាដែលគាត់អាចនឹងត្រូវបានឆាប់ឲ្យរៀបការពេលឬក៏អ្នកខ្លះបានរៀបការរួចហើយទៅជាម្ដាយគេរួចទៅហើយពីព្រោះរឿងវាកើតឡើងហើយតែគាត់កំពុងមានអារម្មណ៍បាក់ទឹកចិត្តតើអ្វីទៅជាសារលើកទឹកចិត្តទៅកាន់ពួកគាត់អរគុណច្រើនបងហ្នឹងហើយដំបូងបំផុតគឺសារសម្រាប់យុវតីយុវជនជាពិសេសនៅសហគមន៍ចាយើងឃើញថាឥឡូវហ្នឹងសហគមន៍ជនជាតិអាហ្វ្រិកតិចហើយក្មេងៗយុវជនយុវតីហ្នឹងគាត់មានចង់និយាយថាគាត់ល្អមែនតើគាត់ជាគំរូភាពច្រើនណាចឹងឧទាហរណ៍ថាគាត់អាចធ្វើការស្ម័គ្រចិត្តផ្សេងតាមស្ថាប័នផ្សេងហើយគាត់ក៏ជាអ្នកដែលណែនាំអ្នកដទៃទៀតឲ្យវាល្អប្រសើរអញ្ចឹងយើងគិតថាយើងកុំបាក់ទឹកចិត្តហើយយើងជាពិសេសទី1នោះគឺត្រូវតែហ៊ានជំនះអីដែលខ្លួនឯងចង់បានចាកុំគិតថាខ្លួនឯងមិនអាចសម្រេចចិត្តបានលើជីវិតលើខ្លួនឯងអត់ទេអញ្ចឹងសារដែលខ្ញុំចង់ណែនាំទៅពួកគាត់នោះគឺចង់ឲ្យក្មេងស្រីជនជាតិដើមភាគតិចទាំងអស់ហ្នឹងចាយើងព្យាយាមដូចបងនិយាយអញ្ចឹងកត្តាពុកម្ដាយផងកត្តាខ្លួនឯងផងកត្តាសង្គមផងអញ្ចឹងវារួមចំណែកជួយគ្នាទៅវិញទៅមកចាអញ្ចឹងជាសារសម្រាប់ស្ត្រីដែលគាត់ជ្រុលហើយយើងមិនដឹងធ្វើម៉េចចាអញ្ចឹងអត់អីតែយើងចាប់ពីកូនរបស់យើងទៅចានៅពេលដែលយើងកូនយើងធំឡើងយើងកុំបង្ខំគាត់ចាឲ្យការសម្រេចចិត្តរបស់គាត់សូមឲ្យគាត់មានការសម្រេចចិត្តដល់ខ្លួនឯងហើយវ័យមួយដែលអាចគិតថាខ្លួនឯងអាចយកគ្រួសារបានសម្រេចចិត្តលើខ្លួនគាត់ចាអញ្ចឹងយើងហួសហើយអញ្ចឹងឲ្យកូនរបស់យើងកុំឲ្យយើងបែបហ្នឹងទៀតចាអញ្ចឹងខ្ញុំគិតថានេះជាសំខាន់ដើម្បីវាកាត់បន្ថយម្ដងចាកុំឲ្យយើងតដល់ចាយដល់ហ្វូនទៅវាយូរកាន់តែឆ្ងាយចាអញ្ចឹងខ្ញុំគិតថាកាត់ពីខ្លួនយើងទៅមុខទៀតយើងនឹងល្អប្រសើរចាអរគុណមែនទែនបាទនឹងចុងក្រោយជូនទៅបងមិញពីព្រោះប្រសិនបើខ្ញុំជាអ្នកនិយាយអំពីtips មួយចំនួននៅទៅឲ្យឪពុកម្ដាយប្រហែលជាមិនស័ក្តិសមទេព្រោះមិនតាន់ជាឪពុកគេទេហើយក៏អាចនឹងអ៊ំពូមីងមួយចំនួនកំពុងតែមើលវីដេអូនេះថានៅក្មេងសោះហ៊ាននិយាយជាមួយគាត់ប៉ុន្តែសម្រាប់បងដែលជាមេដាមួយរូបខ្ញុំគិតថាទោះបីខ្ញុំអត់ដែលបានជួបបងនៅពេលដែលបងជួបជាមួយនឹងកូនបងប៉ុន្តែតាមរយៈភាពស្និទ្ធស្នាលនៅពេលដែលបងនិយាយអំពីសកម្មភាពបងជាមួយនឹងកូនបងខ្ញុំអាច picture បានខ្ញុំអាចសម័យបានក្នុងនាមជាម្ដាយគេខ្ញុំដឹងថាពេលខ្លះពេលដែលនិយាយទៅអត់ដូចចិត្តដែលគាត់ចង់ឲ្យកូនគាត់ធ្វើវាពិបាកពីព្រោះវាជា norm មួយដែលជាការយល់ឃើញតាមពីដើមមកថាឪពុកម្ដាយធំជាងគេហើយ
តើមានវិធីសាស្ត្របែបណាជា tips ខ្លីៗទៅកាន់ឪពុកម្ដាយដើម្បីគាត់មានសមត្ថភាពនៅក្នុងការអាច overcome អាគំនិតមួយដែលថាអត់អីទេស្ដាប់កូនយើងក៏បានហើយផ្ដល់សិទ្ធិឲ្យគាត់មួយចំនួនដើម្បីគាត់អាចពីព្រោះម្ដាយឪពុកជាចុងក្រោយទៅនៅតែចង់ឲ្យកូនល្អអញ្ចឹងតើអ្វីទៅជា tips សម្រាប់ពួកគាត់សម្រាប់អត់ពិសោធន៍ខ្ញុំកាលមុនខ្ញុំរំពឹងខ្លាំងទៅលើកូនដោយសារខ្ញុំជាក្មេងមកពីគ្រួសារកសិករចាមកពីខេត្តខ្ញុំតស៊ូអញ្ចឹងខ្ញុំចង់មើលឃើញកូនខ្ញុំអត់ធ្មត់តស៊ូដូចខ្ញុំហើយឧស្សាហ៍ហើយមួយទៀតចង់ឲ្យគាត់ឆ្លាតដូចខ្ញុំណាដោយសារខ្ញុំរៀននៅខេត្តរៀនសិស្សបកាយដែរចាអញ្ចឹងខ្ញុំចាប់ផ្ដើមនៅពេលដែលខ្ញុំទៅបង្កើតការរំពឹងទុកខ្ពស់អញ្ចឹងវាអត់បានណាបេះដូងខ្ញុំសើធ្លាក់ដល់បាត់ជើងចាអញ្ចឹងខ្ញុំចង់ប្រាប់ឪពុកម្ដាយទាំងអស់គ្នាវិធីសាស្ត្រខ្ញុំអានេះសម្រាប់ខ្ញុំធ្វើខ្លួនឯងណាប៉ុន្តែខ្ញុំអត់ទាមទារឲ្យឪពុកម្ដាយគាត់យកមកអនុវត្តដូចខ្ញុំទេប៉ុន្តែឲ្យយកទៅពិចារណាចាខ្ញុំដឹងថាក្មេងសម័យនេះចាប៉ែតក្រមមកហ្នឹងគឺជាពិសេសពីពណ៌ទេចាបាទចិនស៊ីចិនសិតអីណាគឺខ្ញុំអត់សូវចេះខ្ញុំដឹងពីកូនមកដែរទីមួយគឺគាត់មាននេះគាត់ចង់សាកចង់ដឹងហើយក្មេងវ័យជំទង់វាមានតាមអាយុរបស់គាត់ចាហើយមួយទៀតសង្គមចាពុកម៉ែភាគច្រើនគាត់ស្ដាប់ពុកម៉ាក់ច្រើនជាងចាហើយខ្ជិលនិយាយតាមតាខ្ជិលចង់ខ្ញុំមានវិធីសាស្ត្រមួយក្នុងការលួងចិត្តខ្លួនឯងកាត់បន្ថយភាពសាងខ្លួនឯងទី1ទួនាទីនឹងភារកិច្ចនៅតែបន្តធ្វើតាមរយៈការស្រឡាញ់មានន័យថាផ្ដោតក្តីស្រឡាញ់ការមើលថែទាំមិនថាកូននៅវ័យប៉ុណ្ណាធំប៉ុណ្ណាមិនថាភេទណាគឺត្រូវប្រើនឹងអស់ទំហឹងឲ្យប្រាប់គាត់ឲ្យត្រង់ម៉ាក់ស្រឡាញ់កូនណាដឹងអត់ណាមើលថែទាំកូនជាពិសេសរបបចំណីអាហារហើយកុំភ្លេចពេលដែលកូនឆាតមកពេលដែលកូនខលមកជាយាមលើកទូរស័ព្ទគាត់ជាជាងបើការងារណាអត់នេះហើយយើងព្យាយាមសុំដកឃ្លាទៅលើកទូរស័ព្ទគាត់សិនយូរគាត់មានបញ្ហាចាព្យាយាមនិយាយមួយគាត់គ្រប់យ៉ាងទាំងអស់នៅក្នុងតាមទូរស័ព្ទឬក៏អីក៏ដោយចាលេខម៉ោងសម្រាប់គាត់ចាចំណុចមួយទៀតប្រាប់ខ្លួនឯងគេហៅថាចិញ្ចឹមកូនបែបបដិភិសម្រាប់មកគំនិតខ្លួនឯងផងបដិភិឲ្យគាត់ក្នុងការជ្រើសរើសនឹងការសម្រេចចិត្តក្នុងវ័យរបស់គាត់ផងបដិភិមួយសង្គមផងសង្គមយ៉ាងម៉េចគាត់មាន birthday ពួកម៉ែគាត់មានការជួបជុំមួយពួកម៉ែគាត់ត្រូវការទៅដើរលេងជាលក្ខណៈគ្រប់មួយពួកម៉ែគាត់ត្រូវការញ៉ាំកាហ្វេប្រេនមួយពួកម៉ែឬកាហ្វេធម្មតាមួយពួកម៉ែអាហ្នឹងគេហៅថាបដិភិសង្គមបដិភិខ្លួនឯងមិនមួយកូនមិនម៉ែអាវនឹងពាក់អត់កោតទេមិនបាច់ទិញឲ្យខ្ញុំទៀតទេម៉ាអត់ទៅទេតើលេងនឹងអត់ទៅខ្ញុំសុំទៅទេខ្ញុំដេកមកប៉ុណ្ណេះអត់អីទេខ្ញុំចេះគ្រប់ត្រូលរឿងរៀនខ្ញុំហ្នឹងអាហ្នឹងគេហៅថាបដិភិមួយគាត់បដិភិគឺសម្រាប់ឪពុកម្ដាយយ៉ាងម៉េចបនទានធំមានវិធីកូនត្រូវទៅអាហ្នឹងណាចាបាទចាកូនត្រូវតាមអានេះត្រូវនៅមួយម៉ាក់ថតមួយម៉ាក់ក៏មិនឥឡូវគេជួយចិត្តថតមួយចាស់ទេអូខេទៅនេះកូនត្រូវទៅអូម៉ាក់សុំរូបកូនឯងផុសបានទេកូនញ៉ាំម្ហូបនេះវាមានវីតាមីនហើយកុំញ៉ាំមីឲ្យសោះកុំផឹកស្ទីងកុំញ៉ាំអីគេកូកាទាំងនំផ្អែមក៏ធ្វើប៉ុណ្្នឹងបានទេកូននេះរបៀបដែលខ្ញុំបដិភិចឹងហើយកុំគិតអំពីថាទៅមកទៀតកូនអញមិនទេហើយកុំគេហៅថារបៀបចិញ្ចឹមកូនកុំប្រៀបធៀបឃើញកូនគេរៀនសិតអង្គបកាយអង់គ្លេសទៅអាមេរិកទៅអូស្ត្រាលីអូហាញទៅឲ្យអង្គខំផងណាតែមើលជីវភាពខ្លួនឯងលទ្ធភាពខ្លួនឯងបាទកុំត្រូវដាក់ចិត្តថាអូខេគាត់រៀនចប់ឬក៏មិនចប់ត្រូវមានផែនការប៊ីឲ្យគាត់ទៀតប្រាប់គាត់ឲ្យហើយកូនយកជំនាញនេះទៅឬក៏កូនរៀនអីមកប្រាប់ចានេះរបៀបនៃការដែលខ្ញុំកាត់បន្ថយភាពតានតឹងនឹងការរំពឹងទុកតែបើពុកម្ដាយទាំងអស់រំពឹងទុកអ្នកខ្លះគាត់រំពឹងទុកបានជោគជ័យរបស់គាត់បានវាសមនឹងកូនដែលនៅជាមួយយើងគេហៅថាបើយើងនិយាយពីធម៌ព្រះសំប្រកបមានបុណ្យមានទានមកមួយគ្នាចាទៅរលូនតែអ្នកខ្លះមួយចំនួនទូចអត់ចាអាហ្នឹងខ្ញុំក្រង់ឲ្យគាត់រៀនទម្លាក់មកវិញតាមមិនអញ្ចឹងទេអ្នកដែល
ឈួតអ្នកដែលមានបញ្ហាផ្លូវចិត្តមុនគេគឺឪពុកម្ដាយ បាទ ចំណុចមួយទៀតខ្ញុំចង់ប្រាប់ថាតម្រង់ទិសគាត់ជារៀងរាល់ថ្ងៃជារៀងរាល់ខែចាកុំភ្លេចគាត់ដូចខ្ញុំនិយាយចឹងកូនខលមកសេវឈ្មោះគាត់ការងារបញ្ញាប់មិនក៏ដល់ក៏ត្រូវទីចែកមួយកូននាងថាអីកូនគាត់លឺសំឡេងកូនបើអត់សូវមានម៉ាក់អើយរឿងយំអីណាអាហ្នឹងអត់អីទេម៉ាក់ខ្ញុំគ្រាន់តែខលសួរចាំម៉ាក់ប្រជុំចាប់បន្តិចណាតែបើរៀងសំឡេងរៀងតឹងអូខេតលាក់ស្ដាប់គាត់ចាខ្ញុំមានប៉ុណ្ណឹងចែកម្លែកប៉ុន្តែមិនទៀមទីឲ្យធ្វើដូចខ្ញុំទេអ្នកឪពុកម្ដាយផ្សេងទៀតមានវិធីសាស្ត្រល្អជាងហ្នឹងអ្នកខ្លះនិយាយថាវាយបើមិនវាយទេអត់ស្ដាប់អាហ្នឹងគិតមើលទៅតើនៅពេលដែលវាយគាត់ខ្លាចពត់ខ្លាចសម្ដីយើងឬក៏គាត់មកចិត្តយើងចាអានេះគាត់ឲ្យជ្រើសរើសប៉ុន្តែมันប្រកាសថាជំរឿសបងចេះជំរឿសបងចុះខុសប៉ុន្តែគាត់ឲ្យលើកទឹកចិត្តថាព្យាយាមធ្វើយ៉ាងម៉េចកុំឲ្យប៉ះពាល់ដល់កូនហើយកុំឲ្យប៉ះពាល់ដល់ខ្លួនឯង ពិសេសមែនទែនបងអរគុណបងមែនទែនសម្រាប់ការចែករំលែកដ៏មានតម្លៃអរគុណពួកដូចគ្នានៅក្នុងការចែករំលែកនៅបទពិសោធន៍ជីវិតហើយនឹងជាសកម្មភាពផ្សេងៗនៅក្នុងការជួយទៅដល់ស្ត្រីនៅក្នុងសហគមន៍ជនជាតិភាគតិចហើយជាពិសេសសម្រាប់បងក្នុងការជួយស្ត្រីទូទាំងប្រទេសកម្ពុជាតែម្ដងពីព្រោះយើងដឹងហើយថាប្រទេសរបស់យើងពិភពលោករបស់យើងអាចរីកចម្រើនកើតឡើងលូតលាស់ទៅបានគឺដោយសារស្ត្រីហើយពួកយើងពិតជាចង់ឃើញស្ត្រីខ្លាំងសូម្បីតែខ្ញុំជាក្មេងប្រុសប៉ុន្តែខ្ញុំពិតជាចង់ឃើញស្ត្រីខ្មែររឹតតែខ្លាំងហើយស្ត្រីទូទាំងពិភពលោករឹតតែខ្លាំងផងដែរអរគុណបងអរគុណ